សូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធី Idea Talk នៃសារព័ត៌មាន The Cambodia Daily បាននៅក្នុងរាត្រីនេះវាគ្មិនរបស់យើងគឺលោកប៉ាងវន្ទៀងនាយកវិទ្យុសម្លេងប្រជាធិបតេយ្យ VOD និងលោកតាមីងហៀងសមាជិកសភាអូស្ត្រាលីតាមកំណត់ខ្មែរប្រចាំរដ្ឋ Victoria អ្នកទាំងពីរនឹងចូលរួមពិភាក្សាទៅលើប្រធានបទស្តីអំពីតើអ្វីនៅពីក្រោយការសម្រេចចិត្តរបស់លោកហ៊ុនសែនក្នុងការហែកឋានៈទានទៅកាន់កម្ពុជាក្រៅប្រសិនបើលោកអ្នកនាងមានសំណួរឬបសូមសរសេរទៅកាន់កម្មវិធីផ្សាយរបស់យើងតាមអាសយដ្ឋាន www.facebook.com បាទនៅពេលនេះយើងបានភ្ជាប់លោកប៉ាងវន្ទៀងនិងលោកតាមីងហៀងហើយសូមលោកទាំងពីរបើកមីក្រូហ្វូនផងបាទបាទសូមជម្រាបសួរលោកប៉ាងវន្ទៀងនិងលោកតាមីងហៀងបាទជម្រាបសួរលោកតាំងសារ៉ាជម្រាបសួរលោកតាមីងហៀងបាទសូមជម្រាបសួរលោកតាំងសារ៉ានិងលោកប៉ាងវន្ទៀងពីទីក្រុងម៉ាតប៊ិនអូស្ត្រាលីបាទបាទលោកទាំងពីរសុខសប្បាយជាធម្មតាទេបាទសុខសប្បាយលោកសារ៉ាបាទហើយលោកប៉ាងវន្ទៀងមានកម្រងដង្ហែចូលរួមដង្ហែអង្គឋានទានជាមួយនឹងលោកហ៊ុនសែនដែរទេព្រោះថាគាត់បានប្រកាសនៅថ្ងៃនេះដែរថាកឋានទាននេះគឺជាការដូចថាចូលរួមទាំងអស់គ្នាក្នុងនាមមហាសាមគ្គីជាតិខ្មែរតែមួយបាទគណៈបកណាក៏អាចចូលរួមជាមួយលោកបានដែរតើរហូតមកទល់ពេលនេះលោកអាចវាតម្លៃបានដែរទេថាការដង្ហែអង្គឋានទានរបស់លោកហ៊ុនសែនទៅកម្ពុជាក្រោមនេះវាមានអីនៅពីក្រោយនេះជាធំបាទបាទលោកប៉ាងវន្ទៀងសុំអរគុណលោកតាំងសាដាហើយខ្ញុំបានឃើញសាររបស់លោកហ៊ុនសែនបានផុសនៅក្នុងបណ្ដាញ Facebook page Facebook របស់គាត់កាលថ្ងៃ7ខែតុលានេះនិយាយអំពីការដង្ហែអង្គឋានទៅកាន់ប្រទេសទៅកាន់ដែនដីកម្ពុជាក្រោមនេះនៅថ្ងៃ4ខែវិច្ឆិកានេះហើយតាមួយដូចលោកសារ៉ាបានលើកឡើងអញ្ចឹងគាត់ថាវាជាអង្គធិនមហាសាមគ្គីគ្រួសារខ្មែរហើយកំពៀវនាវឲ្យខ្មែរគ្រប់នានាការគ្រប់ចរន្តនៃការចូលរួមនៅក្នុងអង្គធិនហ្នឹងហើយចំពោះខ្ញុំខ្ញុំសាបសានោះខ្ញុំឯកភាពហើយខ្ញុំមានការរំភើបប៉ុន្តែវាក៏ជាការរំភើបជាមួយនឹងសារណាប៉ុន្តែខ្ញុំថាគាត់មើលយល់ល្អគាត់ធ្វើសកម្មភាពចាក់ស្រែងសកម្មភាពចាក់ស្រែងតាមរយៈការដោះលែងលោកកឹមសុខាការដោះលែងក្រុមអ្នកទោសមនសិការផ្សេងផ្សេងទៀតដូចជាយុក្រុមយុវជនមេដាធម្មជាតិកញ្ញាសេនធីរីហើយនឹងអ្នកដែលគាត់ចាប់នៅក្នុងការពាក់ព័ន្ធរឿង CLV នេះប្រហែលជាជាង60នាក់ហើយដោះលែងអ្នកទាំងអស់នោះទៅហើយនឹងអ្នកទោះហើយនឹងអ្នកនយោបាយមួយចំនួននៅកំពង់មានប្រទេសមកក្រៅប្រទេសដោយសារតែការតាមចាប់ចងរបស់គាត់ទៅហើយបើកផ្លើមនុស្សចូលរួមទៅខ្ញុំថានឹងវាឆ្លំចាំងនៅសារនៅទឹកចិត្តចាក់ស្រែងជាជាងគ្រាន់តែការផ្សាយសារហើយសកម្មភាពធ្វើផ្សេងអានឹងចំណុចទី1ដែលខ្ញុំមានការកត់សម្គាល់ចំណុចទី2ខ្ញុំឃើញគាត់ឆ្លៀតរឿងបនអង្គធិនហ្នឹងគាត់ឆ្លៀតបង្ហាញនៅរូបភាពផលប្រយោជន៍សម្រាប់គ្រួសារជាជាងសម្រាប់ជាតិណាប្រកបនឹងតារបស់គាត់ថាវាជាសបិនរបស់ភរិយាគាត់ប្រមាណឆ្នាំមកហើយអីចឹងទៅបាត់ដោយសារបញ្ហាមរណភាពរបស់ពុកគាត់របស់ម្ដាយគាត់អីចឹងទៅវាបានពជាពេលហូរហែហើយខ្ញុំថាបើសិនជានេះវាជាសបិនរបស់គូសាគាត់វាជារឿងល្អមួយហើយការតាំងចិត្តរបស់គាត់ក្នុងការបំពេញសបិនរបស់ភរិយាគាត់អីចឹងវាអត់អីវាជារឿងល្អប៉ុន្តែខ្ញុំចាប់អារម្មណ៍ចំណុចមួយខ្ញុំឃើញពេលឯសារនោះគាត់ទៅសេជាសបិនរបស់គូសាគាត់ហើយទើបទៅបានសម្រាប់ធ្វើដល់ពេលនេះប៉ុន្តែពេលហ្នឹងគឺអង្គភាពទាំងអស់គឺគាត់ដាក់ហ្នឹងគឺអង្គធិននេះត្រូវរៀបចំដោយគណៈបព្វជិជនដោយរដ្ឋសភាដោយព្រឹទ្ធសភាដោយស្អីស្អីលក្ខសិតតែជាអង្គភាពរដ្ឋទាំងអស់ហើយចឹងហាក់ដូចជាអង្គភាពរដ្ឋទាំងអស់នាំវាប្រើប្រាស់មធ្យោបាយរដ្ឋហ្នឹងក្នុងការបំពេញសបិននៃបុគ្គលមួយដែលជាប្រពន្ធរបស់គាត់ដែលជាភរិយារបស់គាត់ហើយចំពោះខ្ញុំថាហ្នឹងវាជារឿងខុសឆ្គងមួយការមិនចែកអំពីមិនចែកដាច់រវាងសកម្មភាពជាបុគ្គលទោះបីតែឯងមានទួលនីតិនៅក្នុងរដ្ឋក៏ដោយប៉ុន្តែវាជាសកម្មភាពបុគ្គលហើយនឹងជាសកម្មភាពរដ្ឋហើយបើយើងមើលនៅក្នុងច្បាប់នានាទៀតវាអត់មានការចែកអំពីទួលនីតិភារកិច្ចរបស់សភាប្រសិទ្ធភាពរដ្ឋាភិបាលរបស់តុលាការអីហ្នឹងទៅធ្វើតែខិន
ប៉ុន្តែរឿងការបំពេញពេលជំនឿរបស់មន្ត្រីឆ្ការជាបុគ្គលហើយក៏ពលរដ្ឋខ្មែរជាបុគ្គលខ្ញុំអត់បញ្ហាណាប៉ុន្តែការប្រើប្រាស់ស្ថាប័នរដ្ឋដើម្បីប្រើឲ្យប្រើប្រាស់ជាវិស័យរដ្ឋដើម្បីបំពេញនៅសម្បត្តិរបស់បុគ្គលមួយដែលជាភរិយារបស់គាត់ខ្ញុំថាវាជារឿងមិនត្រឹមត្រូវចំណុចមួយទៀតដែលខ្ញុំមានការចាប់អារម្មណ៍ការហែអង្គធិនរបស់គាត់ទៅកម្ពុជាក្រមនេះចំពោះខ្ញុំខ្ញុំថាវាជារឿងអបអរសាទរមួយដែលបង្ហាញថាគាត់ក្នុងនាមជាមេដឹកនាំម្នាក់ជាអ្នកមានឥទ្ធិពលនយោបាយជាអ្នកមានអំណាចកំពូលមួយក្នុងប្រទេសកម្ពុជាបានទទួលស្គាល់ទឹកដីកម្ពុជាក្រមជារបស់កម្ពុជាបានទទួលស្គាល់ជាប្រជាខ្មែរនៅកម្ពុជាក្រមជាពលរដ្ឋខ្មែរនៅក្នុងរដ្ឋធម្មនុញ្ញក៏មានការចែងដែរគឺពលរដ្ឋខ្មែរនៅទីណាក៏ដោយត្រូវតែទទួលការគាំពារពីរដ្ឋាភិបាលនៃប្រទេសកម្ពុជាអាហ្នឹងវាជារឿងត្រឹមត្រូវប៉ុន្តែខ្ញុំឃើញអំពើខុសឆ្គងមកគាត់កន្លងមកគឺមានការបង្ក្រាបសមាគមកម្ពុជាក្រមដែលរៀបចំបាតុកម្មតវ៉ានៅមុខទូតវៀតណាមនៅក្នុងរាជធានីភ្នំពេញហ្នឹងដែលប្រឆាំងទៅនឹងការធ្វើទុកបុកម្នេញរបស់រដ្ឋាភិបាលវៀតណាមទៅលើពលរដ្ឋកម្ពុជាក្រមឬប្រជាកម្ពុជាក្រមក្នុងទឹកដីកម្ពុជាក្រមហ្នឹងរកការបង្ក្រាបពីរដ្ឋាភិបាលរបស់លោកហ៊ុនសែនទៅវិញញ៉ាពេលដែលខ្មែរក្រោបឬក៏ខ្មែរកណ្ដាលនៅក្នុងរាជធានីភ្នំពេញក្នុងប្រទេសកម្ពុជាធ្វើបាតកម្មប្រឆាំងទៅនឹងទៅវើវៀតណាមធ្វើទុកបុកម្នេញពលរដ្ឋខ្មែរកម្ពុជាក្រមក្នុងទឹកដីកម្ពុជាក្រមរដ្ឋាភិបាលហ៊ុនសែននៅក្នុងរាជធានីភ្នំពេញនេះជាអ្នកបំបែកបាតកម្មហ្នឹងហើយជាអ្នកចាប់ចងសកម្មជនដែលធ្វើបាតកម្មហ្នឹងទៅវិញអានឹងចំណុចទី1ដែលខ្ញុំក៏សង្កល់នៅក្នុងមាត្រា33នៃរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាហាមមិនឲ្យរដ្ឋាភិបាលខ្មែរហ្នឹងចាប់បញ្ជូននិរទេសពលរដ្ឋខ្មែរហ្នឹងពីប្រទេសកម្ពុជាទៅបរទេសទេលើកលែងតែមានការព្រមព្រៀងរវាងរដ្ឋាភិបាលខ្មែរនិងសមីខ្លួនដែលត្រូវចាប់នោះប៉ុន្តែកាលពីថ្ងៃ30ខែមិថុនាឆ្នាំ2007បច្ចៅអតីតបច្ចៅអធិការនៅវត្តព្រំដិនក្នុងស្រុកគរីវោខេត្តកែវគឺព្រះអង្គទឹមសខនកាលនោះដោយមានការចាត់ប្រកាសពីរដ្ឋាភិបាលវៀតណាមថាអូព្រះអង្គជាសកម្មជនរបស់សមាគមខ្មែរកម្ពុជាក្រមចែកខត្តបណ្ឌផ្សព្វផ្សាយពីខ្មែរកម្ពុជាក្រមអញ្ចឹងហើយព្រះអង្គជាបច្ចៅអធិការនៅវត្តព្រំដិននៅក្នុងទឹកដីនៃប្រទេសកម្ពុជាក្នុងខេត្តកែវប៉ុន្តែរដ្ឋាភិបាលលោកហ៊ុនសែនបានចាប់សឹកព្រះអង្គហើយបញ្ជូនទៅឲ្យរដ្ឋាភិបាលវៀតណាមយកដាក់គុកនៅក្នុងទឹកដីកម្ពុជាក្រមទៅវិញអញ្ចឹងខ្ញុំឃើញស្អីដែលជាសន្តិជាសារបស់ហ៊ុនសែនគឺក្បត់ទៅនឹងចិត្តខ្លួនឯងអស់ក្បត់ទៅនឹងសកម្មភាពខ្លួនឯងអស់អានឹងចំណុចទី1ខ្ញុំចាប់អារម្មណ៍ចំណុចទី2នៅក្នុងខណៈដែលគាត់ធ្វើការហែអង្គធិនទៅកាន់ទឹកដីកម្ពុជាក្រមហើយនៅពេលហ្នឹងមានន័យថាដូចខ្ញុំលើកឡើងខាងណាគាត់ទទួលស្គាល់ថាជាក្នុងប្រវត្តិសាស្ត្រជាទឹកដីប្រទេសកម្ពុជាជាប្រវត្តិទីនោះជាប្រជាប្រដ្ឋខ្មែរនៅក្នុងខណៈដែលរដ្ឋាភិបាលវៀតណាមកំពុងតែធ្វើទុកបុកម្នេញពលរដ្ឋខ្មែរទីនោះដោយរដ្ឋបတ်ទៅលើសេរីភាពសាសនារដ្ឋបတ်ទៅលើសេរីភាពបច្ចេកប្រទេសអីជាដើមលោកហ៊ុនសែនធ្វើអត់ដឹងអត់ឮអញ្ចឹងមានន័យថាម៉េចមានន័យថារដ្ឋលោកហ៊ុនសែនក៏ទទួលស្គាល់ខ្លួនគាត់ថាទីមួយគាត់ដឹងថាដំណឹងជាពលរដ្ឋខ្មែរប៉ុន្តែគាត់ធ្វើមិនដឹងឬព្រោះគាត់ខ្លាចរដ្ឋាភិបាលវៀតណាមអាហ្នឹងគាត់ទទួលស្គាល់ខ្លួនឯងអញ្ចឹងណាហើយសំណួរលោកតាំងសារដាថាហេតុអីបានគាត់ធ្វើអង្គធិនហ្នឹងចំពោះខ្ញុំខ្ញុំថាឬគាត់និយាយរឿងសបិនរបស់ភរិយាគាត់ប្រហែលឆ្នាំខ្ញុំមិនដឹងថាពិតមិនពិតទេប៉ុន្តែចំពោះខ្ញុំខ្ញុំមើលរឿងនេះកើតឡើងក្រោយការផ្ទុះរឿង CLV អញ្ចឹងនៅពេលដែលផ្ទុះ CLV ដំបូងក៏អត់ចាប់អារម្មណ៍ថាប្រជាប្រដ្ឋខ្មែរមានឆន្ទៈនៃប្រតិកម្មទៅរឿង CLV នេះគឺគាត់អួតអូអានឹងជាកម្រិតទួយប្រើរបស់គាត់គាត់ស្មានថាកម្រិតហ្នឹងវាលយប៉ុន្តែដល់ប្រជាប្រដ្ឋខ្មែរមានការប្រឆាំងទៅនឹងគម្រោង CLV នេះគាត់ចាប់ប្រើវាការយកចិត្តត្រាក់ហ្នឹងហើយទី1ក៏ដក CLV ហើយទី2ក៏ចាប់ប្រើហែកឋិនហ្នឹងទៅកម្ពុជាក្រមចង់បង្ហាញពលរដ្ឋខ្មែរទូទាំងពិភពលោកថានេះគាត់យកចិត្តត្រាក់រឿងដែនដីខ្មែររឿងអីប៉ុន្តែគាត់គ្រាន់តែបង្ហាញអញ្ចឹងប៉ុន្តែសកម្មភាពជាក់ស្ដែងគាត់ធ្វើគឺគាត់អត់ធ្វើទេដូចខ្ញុំលើកឡើងខាងដើមមិញហ្នឹងអាហ្នឹងទី1ទី2ក៏ដក CLV ចេញពីប្រកាសដក CLV ដកខ្លួនកម្ពុជាចេញពីគម្រោង CLVប៉ុន្តែគម្រោងនៃគាត់សញ្ញាហើយឧទាហរណ៍ដែលគាត់ចុះហត្ថលេខាហើយឲ្យក្រុមហ៊ុនវៀតណាមគ្រប់គ្រងអាដីសម្បត្តិរដ្ឋមន្តតានៅតាមតំបន់ភាគកើតកម្ពុជាវៀតណាមនោះនៅក្នុងខេត្តរតនគិរីមណ្ឌលគិរីនោះគឺក៏អត់ដកទេហើយគម្រោងអីផ្សេងៗក្នុងការ
អភិវឌ្ឍជាមួយក្រុមហ៊ុនដែលជាក្រុមហ៊ុនរដ្ឋរបស់ប្រទេសវៀតណាមនៅក្នុងទឹកដីកម្ពុជាហ្នឹងគឺគាត់អត់មានការសាររើផលិតឡើងវិញអំពីការគ្រប់លក្ខខណ្ឌហើយនឹងផលប៉ះពាល់ហានិភ័យទៅដល់ប្រទេសកម្ពុជាក្នុងពេលអនាគតអាហ្នឹងគឺគាត់អត់ធ្វើទេអញ្ចឹងជារួមខ្ញុំថាគាត់គាត់ទៅបង្ហាញនៅសារទេប៉ុន្តែសកម្មភាពជាក់ស្ដែងគឺនៅដដែលទាំងអស់ចំពោះហានិភ័យនៃប្រទេសកម្ពុជាហើយចំពោះភាពអសកម្មរបស់គាត់និងរដ្ឋាភិបាលកូនរបស់គាត់ក្នុងការការពារសិទ្ធិពលរដ្ឋខ្មែរនិងសិទ្ធិពលរដ្ឋទូទៅក្នុងការការពារទៅដល់ក៏សម្ដែងអំពីទុកវេទនានិងសេចក្តីព្រួយបារម្ភរបស់ប្រជាជនកម្ពុជាក្រោមបាទបាទអរគុណច្រើនលោកប៉ាងទៀងចំណែកលោកតាមិញហៀងតើលោកសម្រាប់លោកវិញតើលោកទស្សនៈរបស់លោកពាក់ព័ន្ធទៅនឹងការដង្ហែអង្គតន្ត្រីរបស់លោកហ៊ុនសែននៅពេលនេះតើលោកគិតថាការដង្ហែនេះវាមានអីជាប់ពាក់ព័ន្ធអីនៅពីក្រោយនេះឬក៏អ្វីដែលលោកប៉ាងគុនទៀងបានលើកឡើងថាការដង្ហែនេះហាក់បីដូចជាកើតឡើងទំធ្វើទំនឹកឃើញដោយក្រោយពីដឹងថាពលរដ្ឋខ្មែរតវ៉ារឿង CLV រឿងអីនឹងផងហើយមានមជ្ឈដ្ឋានខ្លះនឹងថាការប្រពន្ធធ្វើពិធីអង្គតន្ត្រីរបស់លោកហ៊ុនសែននេះគឺគ្រាន់តែជាយុទ្ធសាស្ត្រមួយក្នុងការលួងចិត្តពលរដ្ឋខ្មែរជាដោយសារតែមានការតវ៉ាច្រើនពាក់ព័ន្ធទៅនឹងបញ្ហាមនោសញ្ចេតនារវាងកម្ពុជានិងវៀតណាមពាក់ព័ន្ធនឹងបញ្ហា CLV នៅពេលកន្លងមកចំណុចនេះតើលោកយល់យ៉ាងម៉េចដែរទៅលោកតាមិញហៀងបាទសម្រាប់ខ្ញុំការធ្វើដង្ហែអង្គតន្ត្រីឆ្លងប្រទេសនេះហើយទៅតភ្ជាប់ជាមួយនឹងបងប្អូនខ្មែរក្រៅដែលគាត់កំពុងទៅរស់នៅលើទឹកដីកំណើតរបស់គាត់នៅប្រទេសវៀតណាមហ្នឹងគឺជាចំណុចវិជ្ជមានឬមួយក៏ចំណុចល្អមួយដោយដែលលោកប៉ាងមុនទៀងបានលើកឡើងអញ្ចឹងក៏ប៉ុន្តែខ្ញុំគ្រាន់តែធ្វើការកត់សម្គាល់ឬក៏ចំណាប់អារម្មណ៍ចំពោះសកម្មភាពឬមួយក៏ទង្វើនៅថ្ងៃអនាគតដែលពេលដែលហែទៅនេះគឺថាចំណងរបស់ខ្ញុំជាច្រើនបានលើកឡើងថាការហែអង្គតន្ត្រីឆ្លងប្រទេសនេះតើហើយណាមួយទៀតបានបន្ថែមតកតងជាមួយនឹងពាក្យថាខ្មែរក្រោមខ្មែរលើខ្មែរកណ្ដាលគឺជាខ្មែរតែមួយបើសិនជារឿងនេះគឺជាចេតនាដ៏ល្អប្រសើររបស់មេដឹកនាំនៃប្រទេសមួយឬមួយក៏បុគ្គលដែលមានអំណាចគ្រប់គ្រាន់នៅក្នុងការធ្វើឲ្យប្រជាជនខ្មែរបានស្គាល់ខ្មែរក្រោមពិតប្រាកដឬមួយក៏ខ្មែរលើពិតប្រាកដថាជាខ្មែរតែមួយនោះគួរណាស់តែមានការនៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្ននេះពីព្រោះថាក្រែងលោកបច្ចុប្បន្ននេះវាមានទៅហើយដោយសារតែខ្ញុំបានចាកចេញពីប្រទេសកម្ពុជាតាំងពីក្មេងមកហ្នឹងក៏ប៉ុន្តែតាមអ្វីដែលខ្ញុំនៅចាំកាលពីនៅប្រទេសកម្ពុជានៅឡើយហ្នឹងគឺពុំមានកម្មវិធីប្រវត្តិសាស្ត្រនៅក្នុងសាលាហ្នឹងដែលនិយាយអំពីខ្មែរក្រោមនោះទេហើយហាក់ដូចជាមានការបិទបាំងទៀតផងបើទោះបីជាខ្មែរក្រោមគាត់បានធ្វើការភៀសខ្លួនមករស់នៅក្នុងប្រទេសកម្ពុជាហើយរហូតទៅដល់ថាមានខ្មែរក្រោមខ្លះដែលគាត់ទៅដល់កម្ពុជាហើយគាត់ក៏បានមកដល់ប្រទេសអូស្ត្រាលីហ្នឹងគាត់តែងតែរអ៊ូរទាំឬមួយក៏បានលើកឡើងថាពេលដែលគាត់មកដល់ប្រទេសកម្ពុជាហ្នឹងគឺថាខ្មែរយើងហ្នឹងតែងតែចាត់ទុកថាពួកគាត់ហ្នឹងជាវៀតណាមអីចឹងទៅហើយការសុំឯកសារសម្បត្តិស្នាមអីពីអាជ្ញាធរនៅក្នុងប្រទេសកម្ពុជាហ្នឹងក៏មានការលំបាកផងដែរនេះបើតាមសម្ដីនៃបងប្អូនខ្មែរក្រោមជាច្រើនដែលខ្ញុំបានស្គាល់ប្រស័យតាក់ទងពីព្រោះថានៅក្នុងទីក្រុងម៉ាល់ប៊ុននេះក៏មានអង្គការខ្មែរក្រោមយើងមួយចំនួនដែលកំពុងតែធ្វើសកម្មភាពជួយយកអាសាបងប្អូនខ្មែរក្រោមដែលកំពុងតែរស់នៅក្នុងប្រទេសអូស្ត្រាលីហើយនឹងគាត់តែងតែធ្វើសកម្មភាពមួយចំនួនជាសកម្មភាពរៃអង្គាសថាវិការដើម្បីជាលក្ខណៈមនុស្សធម៌ដើម្បីជួយទៅដល់ខ្មែរក្រោមផ្សេងទៀតដែលកំពុងតែរស់នៅដូចជាប្រទេសថៃហើយនឹងព្រះសង្ឃមួយចំនួននៅក្នុងប្រទេសវៀតណាមក៏ផ្ទាល់តែម្ដងនឹងគឺជាចំណុចទី1ដូច្នេះចំណុចមួយទៀតដែលខ្ញុំតែងតែធ្វើការកត់សម្គាល់ហ្នឹងឃើញថាបងប្អូនខ្មែរក្រោមក៏បានអំពាវនាវជាច្រើនតាក់ទងជាមួយនឹងការរដ្ឋបတ်នៃការថែរក្សាវប្បធម៌អរិយធម៌សូម្បីតែទៅលេងបងប្អូននៅកម្ពុជាក្រោមនេះពេលបច្ចុប្បន្ននេះក៏មានការរដ្ឋបတ်ដែរឧទាហរណ៍ដូចជាមានព្រះសង្ឃមួយអង្គដែលជាសញ្ជាតិអូស្ត្រាលីហើយគាត់បានធ្វើដំណើរទៅប្រទេសវៀតណាមដើម្បីទៅ
លេងឬក៏ទៅមើលថែញោមរបស់លោកដែលមានជំងឺឈឺថ្កាត់ជរាពេទ្យនៅប្រទេសវៀតណាមហ្នឹងក៏ត្រូវអាជ្ញាធរយាយីរហូតទៅដល់តាមបានរហូតទៅដល់សួរឬមួយក៏ហៅក្រុមគូសានៅប្រទេសវៀតណាមហ្នឹងទៅសួរអំពីមូលហេតុថាម៉េចបានជាមានប្រសងពីប្រទេសអូស្ត្រាលីទៅធ្វើទៅលេងអីចឹងទៅតើមាននិយាយអ្វីខ្លះហ្នឹងគឺជាការធ្វើរឹតត្បិតនៃការសិទ្ធិសេរីភាពអ្វីផ្សេងផ្សេងទាំងឡាយទាំងពួងហ្នឹងតើការដែលសម្ដេចហ៊ុនសែនដែលនឹងធ្វើដំណើរឲ្យរួមជាមួយនឹងអង្គភាពស្ថាប័នរដ្ឋជាច្រើនផ្សេងផ្សេងទៀតដែលកម្រងទៅនឹងតើលោកមានឆន្ទៈនៅក្នុងការជួបប្រស័យតកតងជាមួយនឹងមេដឹកនាំនៃប្រទេសវៀតណាមសូមឲ្យមានការបន្ធូរបន្ថយនៃការរឹតបន្តឹងហើយនឹងពង្រឹងឬមួយក៏សូមឲ្យសហគមន៍ខ្មែរក្រោមនៅទីនោះគាត់អាចថែរក្សាវប្បធម៌អរិយធម៌របស់គាត់បន្តទៅទៀតហើយនឹងការអនុវត្តប្រតិបត្តិនៃពុទ្ធសាសនារបៀបថេរវាទដែលមានរាប់រយពាន់ឆ្នាំកន្លងមកនឹងឲ្យនៅដូចដើមទេឬមួយក៏គ្រាន់តែជារូបភាពនៅក្នុងការដង្ហែឲ្យឃើញថាវាហឹកហាក់អីចឹងទៅរួចហើយក៏ត្រឡប់មកប្រទេសកម្ពុជាវិញហើយក៏ស្ងាត់ដូចដែលយើងឃើញថាយុទ្ធនាការនីមួយៗហ្នឹងធ្វើតាមប្លែតតាមតែអារម្មណ៍អញ្ចឹងទៅរួចហើយក៏បាត់ស្ងាត់ឈឹងត្រឡប់ទៅវិញទៅហ្នឹងគឺខ្ញុំយល់ថាប្រជាជនខ្មែរយើងនៅតែមានចម្ងល់ហើយចម្ងល់នេះវាហាក់ដូចជាមានចម្ងល់ច្រើនជាងចម្លើយបាទអរគុណច្រើនលោកតាមីហៀងលោកតាមីហៀងលោកហ៊ុនសែនថាគាត់អំពាវនាវឲ្យគណៈបកនយោបាយទាំងអស់ពលរដ្ឋខ្មែរទាំងអស់គ្រប់និន្នាការមានការចូលរួមទាំងហែជាមួយលោកតើការលើកឡើងរបស់លោកហ៊ុនសែននេះធ្វើឡើងដោយភាពស្មោះត្រង់ភាពសុចរិតដែរទេហើយបើសិនជាលោកហ៊ុនសែននិយាយដោយភាពសុចរិតភាពស្មោះត្រង់អញ្ចឹងមែនតើលោកគិតថានឹងមានពលរដ្ឋខ្មែរនឹងទៅចូលរួមជាមួយគាត់ច្រើនដែរទេបាទលោកតាមិញហៀងចំពោះការដង្ហែអង្គធនធាននេះបាទខ្ញុំយល់ថាតាមការពិតទៅប្រជាជនខ្មែរទាំងខ្មែរក្រោមដើមកំណើតខ្មែរក្រោមដែលគាត់រស់នៅប្រទេសផ្សេងផ្សេងហ្នឹងគឺគាត់តែងតែចូលរួមនៅក្នុងជាថវិកាក្តីផ្ញើទៅឲ្យបងប្អូនរបស់គាត់ក្តីញាតិញោមរបស់គាត់ក្តីនៅប្រទេសកម្ពុជានៅប្រទេសវៀតណាមហ្នឹងដើម្បីដង្ហែអញ្ចឹងមកជារៀងរហូតមកឯងពីព្រោះថានៅក្នុងទីក្រុងម៉ែលប៊ននេះក៏ខ្ញុំបានឃើញបងប្អូនខ្មែរក្រមយើងតាមរយៈសហគមន៍របស់គាត់ហ្នឹងបានតែងតែប្រម៉ែប្រមូលថវិការហូតទៅដល់ឲ្យមានបង្រៀនជាភាសាខ្មែរលើកស្ទួយកម្មវិធីដែលបងលួចរៀនទៀតជួនកាលនៅតាមវត្តអារាមតាមអីចឹងខ្ញុំយល់ថាការធ្វើដង្ហែនេះវាជារឿងល្អមួយក៏ប៉ុន្តែបើសិនជាចេតនាដ៏ពិតប្រាកដនៅក្នុងការចង់ឲ្យខ្មែរយើងបានស្គាល់ខ្មែរក្រមខ្មែរលើខ្មែរកដាលជាខ្មែរតែមួយហ្នឹងគួរតែមានកម្មវិធីឲ្យវាជាក់ច្បាស់ឲ្យមានគម្រោងជាក់ច្បាស់នៅក្នុងការថាអំពាវនាវឬក៏ទាមទារឲ្យរដ្ឋាភិបាលវៀតណាមតែម្ដងបើកឲ្យមានកម្មវិធីភាសាខ្មែរនៅតាមសាលារដ្ឋនឹងតែម្ដងហើយឲ្យមានការទទួលស្គាល់ជនជាតិដើមការទទួលស្គាល់ជនជាតិដើមខ្មែរក្រមជាជនជាតិដើមនេះមិនមែនបានសេចក្តីថាតកតងជាមួយនឹងការប្រគល់ទឹកដីឬមួយក៏អ្វីទៅវិញទេសូម្បីតែនៅក្នុងប្រទេសអូស្ត្រាលីនេះក៏រដ្ឋាភិបាលអូស្ត្រាលីនឹងទទួលស្គាល់នៅម្ចាស់ទឹកម្ចាស់ដីដែលជាជនជាតិដើមហើយនៅក្នុងការថែរក្សាវប្បធម៌អរិយធម៌លើកស្ទួយឲ្យមានការថែរក្សាវប្បធម៌អរិយធម៌និងការគោរពទៅដល់ព្រលឹងជនជាតិដើមនៃម្ចាស់ប្រទេសខ្ញុំយល់ថានៅសហរដ្ឋអាមេរិកក៏មានអញ្ចឹងដូចគ្នាអញ្ចឹងដែរដូច្នេះខ្ញុំយល់ថាបើសិនជាមេដឹកនាំនាពេលបច្ចុប្បន្ននេះលោកពិតជាមានឆន្ទៈចង់ឲ្យខ្មែរក្រោមខ្មែរលើខ្មែរកណ្ដាលនេះជាខ្មែរតែមួយហ្នឹងគួរតែពិនិត្យមើលកម្មវិធីទាំងអស់ដើម្បីធ្វើឲ្យបានច្បាស់ហើយនឹងមានជារិទ្ធិទៅថ្ងៃមុខទៀតជាជាងការដែលសកម្មភាពគ្រាន់តែបង្ហាញឬមួយក៏ជាត្រង់ទ្រីធំរួចហើយក៏បាត់ស្ងាត់ឈឹងហើយចំណែកបងប្អូនខ្មែរក្រោមដែលគាត់ពិតជាចង់បាននៅសេរីភាពនៅការថែរក្សាវប្បធម៌អរិយធម៌ភាសាខ្មែររបស់គាត់ហ្នឹងគឺរងចាំស្គាល់រងចាំស្គាល់ហ្នឹងបាទបាទអរគុណច្រើនលោកតាមីហៀងលោកប៉ាងួនទៀងពាក់ព័ន្ធទៅនឹងអ្វីដែលលោកតាមីហៀងលើកឡើងថាអ្វីដែលលោកហ៊ុនសែនត្រូវធ្វើចំពោះមុខនេះគឺថាទាមទារឲ្យរដ្ឋាភិបាលវៀតណាមហ្នឹងគឺថាបើកឱកាសឲ្យពលរដ្ឋខ្មែរក្រោមនឹងបានរៀនសូត្រភាសាខ្មែរនៅតាមសាលារបស់ខ្លួនផងហើយទៅនឹងផលប្រយោជន៍ផ្សេងផ្សេងទៀតគឺការគោរពនៅជំនឿសាសនាប្រពៃណីទំនៀមទម្លាប់វប្បធម៌របស់ខ្លួនថែមទៅទៀតដោយលោករស់នៅក្នុងទីក្រុងថាកូម៉ាស្រាប់លោកប៉ាងួនទៀងទីនោះ
រដ្ឋ Washington State ហ្នឹងគឺជារដ្ឋមួយដែលសម្បូរទៅដោយជនជាតិដើមរបស់អាមេរិកកាំងច្រើនណាស់ពួក Native America ពួក Indian ណាពួក India ក្រហមហ្នឹងគឺថានៅច្រើនហើយទីនោះគឺថាពួកគាត់ហ្នឹងមានលទ្ធភាពក្នុងការធ្វើជាម្ចាស់ Casino ធំធំមាន Benefit គាត់ដូចថាបានទទួលនៅអាប្រាក់ការពារអាប្រាក់អត្ថប្រយោជន៍របស់គាត់ហ្នឹងដោយ free តែម្ដងពីរដ្ឋាភិបាលអាមេរិកមិនចឹងឯលោកប៉ាងគូទៀងហើយលោកពាក់ព័ន្ធទៅនឹងបញ្ហាផលប្រយោជន៍ដែលពួកគាត់ទទួលបានពីរដ្ឋាភិបាលអាមេរិកកាំងសម្រាប់ជនជាតិដើមរបស់គាត់នឹងថាតើវាមានផលប្រយោជន៍អីខ្លះទៅលោកប៉ាងគូទៀងអាចរៀបរាប់អំពីបទពិសោធន៍របស់លោកដែលបានយល់ដឹងនៅទីនោះខ្លះបានទេបាទលោកសូមជឿបាទអរគុណលោកតាំងសារ៉ាដែលបានលើកចំណុចនេះហើយជាជាមួយអ្វីដែលលោកតាមិហិមមានប្រសាសន៍បែបហ្នឹងបាទខ្ញុំមិនបានសិក្សាស៊ីជម្រៅរឿងជនជាតិដើមនៅអាមេរិកដែលហៅថា Indian នៅអាមេរិកទេប៉ុន្តែខ្ញុំបានជួបចាស់ទុំខ្មែរខ្មែរអ្នកចេះអ្នកដឹងដែលធ្វើការនៅផ្នែកសង្គមផ្នែកច្បាប់ផ្នែកអីគាត់បានលើកប្រាប់ខ្ញុំច្រើនអំពីសិទ្ធិនិងអត្ថប្រយោជន៍ដែលពួកឥណ្ឌានៅអាមេរិកនេះក្នុងការបានទទួលសិទ្ធិឧទាហរណ៍រឿងបើកកាស៊ីណូរឿងអីនេះគឺអាមេរិកធម្មតាបើកបានទេគឺពួកឥណ្ឌានគឺគេមានសិទ្ធិបើកបើគាត់ថាពួកឥណ្ឌានគាត់បើកគាត់សហការជាមួយអ្នកជំនួញអាមេរិកផ្សេងផ្សេងហ្នឹងទី1ទី2នៅស្រុកនេះគេមានការគ្រប់គ្រងធនធានធម្មជាតិល្អឧទាហរណ៍រឿងក្តាមរឿងត្រីរឿងគេបើកសេរីភាពឲ្យវិជាប្រកគេរោនៅពេលណាដែលនឹងទិញ license រកគេមានរដូវបានតែញ្ញាបានក្នុងការចាប់ត្រីចាប់ក្រាមអីចឹងគឺគេមានរដូវបើកអីចឹងណាហើយគេមានទីតាំងអីចឹងប៉ុន្តែពួកឥណ្ឌានវិញគឺ free ពួកឥណ្ឌានក៏ឬនៅក្នុងលក្ខខណ្ឌឲ្យតែពួកឥណ្ឌានហ្នឹងមិនធ្វើចំនួនបើថាចាប់ដាមចាប់ត្រីយកមកស្រាក់ហូបក្រុមគ្រួសារខ្លួនឯងធ្វើមិនធ្វើទៅអាហ្នឹងគឺអត់ចាំបាច់ទិញអាជ្ញាប័ណ្ណទិញអីអញ្ចឹងពួកឥណ្ឌានហ្នឹងគឺគេមានសេរីភាពអញ្ចឹងហើយមួយទៀតគេមានការមានការចិញ្ចឹមប្រចាំខែគេមានអត្ថប្រយោជន៍ជាលុយកាក់ហើយខ្ញុំបើតាមការរៀបរាប់របស់ពួកគាត់ហ្នឹងគឺឥណ្ឌានគាត់កើតងាមកខែបាន2000ដល់2000ដុល្លារហើយអីមួយទៀតហ្នឹងថាប្រសិនបើមានចំនួនអីរវាងជនជាតិអាមេរិកទូទៅបាទឯខ្មែរចូលសញ្ជាតិអាមេរិកក្រោយបរទេសណាក្រោយអាមេរិកស្ عاي សោក្រោយស្ عاي ខ្មែរក្រោយក៏ដែរមានបញ្ហាចំនួនមួយឥណ្ឌាតឡាការថ្នាក់ក្រោមហ្នឹងគឺត្រូវតឡាការឥណ្ឌាទៅតឡាការឥណ្ឌាហើយមានការខុសត្រូវយើងតវ៉ាអីមិនទៀតបានឡើងទៅតឡាការធម្មតាតវ៉ានេះអញ្ចឹងទៅប៉ុន្តែតំណាក់ការទី1គឺតឡាការឥណ្ឌាអញ្ចឹងពួកឥណ្ឌាហ្នឹងគេមាននេះគេមានបុព្វសិទ្ធច្រើនបាទមានការការពារពីរដ្ឋាភិបាលប្រល់អត្ថប្រយោជន៍ពីរដ្ឋាភិបាលច្រើនប៉ុន្តែតទៅរឿងហ្នឹងខ្ញុំឯកភាពដែរដូចលោកថាមិញហៀងលើកឡើងពីចម្ងល់មួយចំនួនពីសំណួរដែលយើងត្រូវសួរអីចឹងប៉ុន្តែខ្ញុំសង្កេតឃើញចេះនៅពេលដែលមានរដ្ឋវៀតណាមមកទស្សនកិច្ចនៅប្រទេសកម្ពុជាម្ដងណាក៏ដោយយើងមើលអត់ដែរបាត់ទេអត់គេអត់ដែរភ្លេចគេតែងតែរំលឹកមេដនងខ្មែរហ្នឹងថាសូមមើលការពីសវត្ថិភាពឬក៏ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋវៀតណាមនៅក្នុងប្រទេសកម្ពុជាអាហ្នឹងគឺចំណុចទី1មានន័យថាទោះបីវៀតណាមនៅក្នុងប្រទេសកម្ពុជាក៏ដោយក៏ជាវៀតណាមនៅក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលការថែទាំរបស់រដ្ឋាភិបាលវៀតណាមហើយមេដនងវៀតណាមគេអត់ដែរភ្លេចទេជនជាតិគេហើយយើងរដ្ឋធម្មនុញ្ញចែងប្រជាពលរដ្ឋខ្មែរដូចទីណាក៏ដោយក៏ជាប្រជាពលរដ្ឋខ្មែរប៉ុន្តែឥឡូវនេះខ្ញុំថាបើលោកហ៊ុនសែនចាប់ប្រើគិតរឿងហ្នឹងហេតុអីក៏មិនចាប់ប្រើនិយាយជាមួយពួកមេដឹកនាំវៀតណាមឲ្យមើលខុសត្រូវពលរដ្ឋខ្មែរហើយចាត់វិធានការមួយចំនួននៅក្នុងការថែទាំពលរដ្ឋខ្មែរជាពិសេសការការពារសិទ្ធិសេរីភាពសិទ្ធិទទួលបានសិទ្ធិសាសនារបស់ពលរដ្ឋខ្មែរឡើងឡើយហើយខ្ញុំថាវៀតណាមមានការបើកសាលាវៀតណាមបើកអីនៅប្រទេសកម្ពុជារដ្ឋាភិបាលខ្មែរគួរតែអាចធ្វើដូចគ្នាទៀតទៀតក្នុងការបើកសាលាបណ្ដុះបណ្ដាលបរិញ្ញាបត្រភាសាខ្មែរដល់ពលរដ្ឋខ្មែរកម្ពុជាក្រោមហើយចំណាត់ការទី1ខ្ញុំថានេះទៅដាក់រៀបចំដាក់កាយឡ័យទូតឬក៏ដល់សន្តិសុខកាយឡ័យកុងស៊ុលបានន័យថាតំណាងទូតខ្មែរនៅវៀតណាមហ្នឹងនៅក្នុងទឹកដីកម្ពុជាក្រោមមួយទៅហើយកុំដាក់ប៉ុន្តែកុំដាក់កាយឡ័យកុងស៊ុលក្នុងនាមជាភ្នាក់ងារនៃការបង្ក្រាបជនជាតិកម្ពុជាក្រោមពលរដ្ឋកម្ពុជាក្រោមគឺដាក់
ដាក់ការឡាយកុងស៊ុលនៅទឹកដីកម្ពុជាក្រោមនោះក្នុងការសរុបសរួលជួយការពារពលរដ្ឋកម្ពុជាក្រោមជួយបំរើផលប្រយោជន៍ពលរដ្ឋកម្ពុជាក្រោមអញ្ចឹងថាគួរតែមានវិធានការអស់ហ្នឹងណាអញ្ចឹងប៉ុន្តែអីដែលខ្ញុំចាប់អារម្មណ៍ដោយលោកតមីហៀងមានប្រសាសន៍ខាងណាគឺលោកហ៊ុនសែនគាត់ច្រើនតែធ្វើអីតាមអារម្មណ៍ប្រាយហើយយើងសង្កេតមើលទាំងអស់គ្នាទៅឧទាហរណ៍ដូចពេលគណៈបក្សសង្គ្រោះជាតិក្នុងឆ្នាំ2012ធ្វើយុទ្ធនាការតម្លើងប្រាក់ខែកម្មករអីចឹងទៅដល់គណៈបក្សសង្គ្រោះជាតិបានទទួលសម្លេងឆ្នោតច្រើនក្នុងឆ្នាំ2013លោកហ៊ុនសែនមកប្រាយទៅឲ្យកម្មករទៅចុះយុទ្ធនាការតាមរោងចក្រកាត់ដេរអីដែរនៃសម្ដែងសមត្ថចិត្តជាមួយកម្មករបើក្រោយមកបង្ក្រាបកម្មករតដែលហើយឥឡូវនេះគឺបំភ្លេចកម្មករចោលបងលែងអើពើឲ្យកម្មករតវ៉ាតម្លើងប្រាក់ខែតម្លើងអីប្រចាំឆ្នាំនេះគឺឡើងបានតែ4ដុល្លារទេ4ដុល្លារហ្នឹងរដ្ឋាភិបាលជួយចេញ2ដុល្លារខាងរោងចក្រជួយចេញ2ដុល្លារហើយយើងគិតមើលទៅមួយឆ្នាំឡើង4ដុល្លារហើយនៅពេលដែលតម្លៃទំនិញនេះឡើងមួយឆ្នាំឡើងដល់20ដុល្លារ10ដុល្លារជាងទៅ20ដុល្លារហើយរដ្ឋាភិបាលឡើងឲ្យបាន4ដុល្លារគឺក្រុមហ៊ុនជួយចេញ2ដុល្លាររដ្ឋាភិបាល2ដុល្លារហើយអញ្ចឹង10ឆ្នាំទៀតបានឡើងបាន40ដុល្លារហើយយើងគិតមើលតាមផែនការរដ្ឋាភិបាលថា2050ប្រជាពលរដ្ឋខ្មែររស់នៅក្នុងជីវភាពដែលមានមធ្យមអីទៅវិញរួចអានេះចំណុចទី1ដែលខ្ញុំឃើញណាហើយនិយាយទៅលោកហ៊ុនសែនគាត់ធ្វើអីមិនមែនដើម្បីមិនជាគោលការណ៍យុទ្ធសាស្ត្រវែងឆ្ងាយហើយមិនមែនដើម្បីផលប្រយោជន៍ប្រជាពលរដ្ឋខ្មែរពិតប្រាកដទេគឺគាត់ធ្វើតាមបញ្ឈលឈលដើម្បីតាក់ទាញយកប្រជាប្រិយភាពឯងដូចរឿង CLV អញ្ចឹងពេលដែលប្រជាពលរដ្ឋខ្មែរប្រតិកម្មខ្លាំងទៅគាត់អូនាំនេះដឹកប្រជាពលរដ្ឋខ្មែរទៅលេងតំបន់ហ្នឹងអីចឹងទៅដល់ឥឡូវគាត់ប្រកាសដកខ្លួនអីចឹងយើងចាំមើលតើអាចរន្តនៃការដឹកប្រជាពលរដ្ឋខ្មែរទៅវាអញ្ចឹងត្រៃអត់ហើយខ្ញុំអត់ជឿទេប្រតិភូចំណុចទី2រដ្ឋាភិបាលកូនប្រកាសតាមរយៈការបញ្ជាវិកតហ្នឹងគឺនាំនេះរៃលុយរៃអីថានឹងអភិវឌ្ឍនៅតំបន់ខេត្តទាំង4នៅក្នុង CLV ហ្នឹងឲ្យមានផ្លូវល្អស្អីស្អីហ្នឹងប៉ុន្តែរៃលុយប្រើប៉ុន្តែចាំមើលតើអាគម្រោងហ្នឹងអាយន្តការហ្នឹងវាអចិន្ត្រៃយ៍ឯងហើយជាទូទៅខ្ញុំគ្មានជំនឿខ្ញុំយកជាការសង្កេតដែលខ្ញុំប្រឡប់ទៅក្នុងសង្គមកិច្ចការសង្គមប្រហែល20ឆ្នាំនេះគឺគាត់ធ្វើអីតើប្រើនៅពេលដែលមានការប្រកួតនៅពេលដែលមានការតវ៉ាខ្ញុំមកទីហោនៅមុនឆ្នាំ1993លោកហ៊ុនសែនដែលដើរសង់សាលាសង់ផ្លូវសង់ស្ពានយកចិត្តប្រជាពលរដ្ឋសង់វត្តសង់អីនោះប៉ុន្តែនៅពេលដែលគណៈបក្សហ្វុនស៊ិនប៉ិចចូលមកប្រទេសកម្ពុជាឆ្នះឆ្នោតគណៈបក្សដើម្បីប្រកួតប្រជែងមកគណៈបក្សហ្វុនស៊ិនប៉ិចលោកហ៊ុនសែនចាប់ផ្ដើមសង់សាលាសង់បណ្ដាល័យស្អីស្អីយកចិត្តប្រជាពលរដ្ឋដល់ពេលគណៈបក្សហ្វុនស៊ិនប៉ិចធាក់ថយលោកហ៊ុនសែនធ្វើម្ដងឮដែរហើយដូចគ្នា2013ចុះនៅពេលដែលគណៈបក្សសង្គ្រោះជាតិឡើងក៏អីលោកហ៊ុនសែនយកចិត្តកម្មករយកចិត្តមន្ត្រីរាជការតឡើងព្រះខែតឡើងអីនៅពេលដែលគំតិចគណៈបក្សសង្គ្រោះជាតិចោលលោកហ៊ុនសែនជិះសេះលែងដៃធ្វើម្ដងឮដែរហើយអាហ្នឹងខ្ញុំរបៀបគាត់ធ្វើឃើញអញ្ចឹងណាប៉ុន្តែទៀតដែលខ្ញុំចាប់អារម្មណ៍រឿងគាត់និយាយខ្វែងកដាលខ្វែងលើខ្វែងកដាលខ្វែងក្រមជាខ្វែងជាមួយណាខ្ញុំថាសារហ្នឹងល្អហើយខ្ញុំឃើញមានដំណំបកប្រឆាំងលោកកឹមសុខាក៏តែតែលើកសារហ្នឹងអង្គការដែលគាត់វាសេរីភាពគឺលើកសារហ្នឹងហើយលើកទៀតគឺខ្មែរតែមួយមានន័យថាហើយលោកកឹមសុខាក៏ឆ្លប់បកស្រាយទៀតមិនមែនតែខ្មែរលើខ្វែងកដាលខ្វែងក្រមខ្វែងជាមួយទេខ្មែរប្រឆាំងគ្រាគ្រប់នឹងនៃការគឺខ្មែរជាមួយហើយខ្ញុំថាវាជាការល្អឥឡូវមានអនុគណៈបព្វឆាំងមានទស្សនវិស័យបែបហ្នឹងបើលោកហ៊ុនសែនមានទស្សនវិស័យបែបហ្នឹងតែចាប់ផ្ដើមជជែកគ្នាទៅហើយដោះលែងអ្នកទស្សនវិស័យការជជែកគ្នាទៅធ្វើម៉េចដើម្បីឲ្យខ្មែរហ្នឹងខ្លាយជាខ្មែរជាមួយហើយបើកសេរីភាពនយោបាយប្រកួតប្រជែងគ្នាទៅតាមរដ្ឋធម្មនុញ្ញដែលមានចែងទៅប្រកួតប្រជែងគ្នាទៅតាមអ្វីដែលគោលការណ៍មានចែងនៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសទៅហើយយើងគ្រប់គ្នាទៅវិញទៅមកទៅអាហ្នឹងខ្មែរជាមួយហើយអញ្ចឹងមកខ្ញុំថាសូមឲ្យសារហ្នឹងក៏គ្រាន់តែសារសូមឲ្យមានវិធានការជាក់ស្ដែងចំណុចចុងក្រោយលោកសាដាដែលខ្ញុំចង់លើកដែលខ្ញុំលើកឡើងខាងដើមលោកហ៊ុនសែនគាត់ផុសសារហ្នឹងថាជាសបិនរបស់ប្រពន្ធគាត់ប៉ុន្តែការសម្រេចនៃការរៀបចំអង្គធនហ្នឹងគឺសម្រេចដោយនាយករដ្ឋមន្ត្រីចេញអីសារាចរណែនាំសេចក្តីសម្រាប់ប្រកាសគណៈកម្មការណាអញ្ចឹងខ្ញុំក៏ខ្ញុំឆ្លងចាំងចេះប៉ុន្តែវារឿងអត់ចម្លែកទេស្រាប់លោកហ៊ុនសែនណាគឺទី1
អាការសម្រាប់ហ្នឹងរដ្ឋាភិបាលប៉ុនផលប្រយោជន៍គឺគ្រួសារគាត់អាហ្នឹងចំណុចទី1ណាចំណុចទី2ប្រើប្រាស់អង្គភាពមសួរបាយរដ្ឋទាំងអស់ដោយគាត់ចាត់ចែងអីសភាគណៈបព្វជិជននេះអញ្ចឹងប៉ុន្តែផលប្រយោជន៍ជាពលរដ្ឋគាត់គ្រួសារគាត់ហើយតែខ្ញុំថាអត់ចម្លែកទាំងដើមឡើយទៅគឺអ្នកនៅក្នុងគណៈបព្វជិជនហ្នឹងគាត់សុវ័យចិត្តនឹងឃើញលោកហ៊ុនសែនគាត់កេងប្រវាញ់ឬក៏បំពានផលប្រយោជន៍ជាតិអីចឹងឧទាហរណ៍ពេលគាត់នៅជាមួយគណៈបកភុនពេជ្រអីចឹងលោកហ៊ុនសែនប្រាស់ប្រាំជួយគ្រប់យ៉ាងក្នុងការបំពេញអំណាចទៅលើគណៈបកភុនពេជ្របំពេញអំណាចរដ្ឋយកអំណាចរដ្ឋយកអីហ្នឹងមកសម្រាប់ផលប្រយោជន៍គាត់ផលប្រយោជន៍ក្រុមភាសាគាត់អីជួនកាលពួកអ្នកគ្រប់គ្រងគណៈបកវិជ្ជាជនពេលនោះគ្រប់គ្រងថាអូអាហ្នឹងលោកហ៊ុនសែនធ្វើត្រូវព្រោះដើម្បីផលប្រយោជន៍គាត់ដូចផលប្រយោជន៍គណៈបកវិជ្ជាជនហើយការបំពេញហ្នឹងគឺបំពេញទៅលើដៃគូប្រកួតឯដូចគណៈបកភុនពេជ្រយកគាត់អ្នកនយោបាយប្រឆាំងអញ្ចឹងក៏អត់គាត់ពួកនៅក្នុងគណៈបកប្រជាជនក៏សុវ័យចិត្តអញ្ចឹងណាពួកគាត់គិតថាបានផលប្រយោជន៍គាត់ដែរនៅពេលដែលលោកហ៊ុនសែនខ្លាំងបាទឥឡូវមើលឃើញជាក់ស្ដែងលោកហ៊ុនសែនមានតែគណៈបកប្រជាជនទេដឹកនាំគ្រប់គ្រងអំណាចក្នុងប្រទេសកម្ពុជាបច្ចុប្បន្នហើយឧទាហរណ៍ដូចរឿងអង្គធននេះអញ្ចឹងលោកហ៊ុនសែនប្រើលទ្ធភាពគណៈបកប្រជាជនទាំងមូលដើម្បីផលប្រយោជន៍គ្រួសារគាត់អញ្ចឹងវាឆ្លងចាំងមិនថាលោកហ៊ុនសែនមិនមែនថាបំពេញអំណាចមិនមែនថាបំពេញផលប្រយោជន៍ទៅលើគណៈបកប្រឆាំងនេះសម្បីថាផលប្រយោជន៍ឯកអំណាចគណៈបកខ្លួនឯងចឹងក៏ដែរគឺគាត់បំពេញតែដើម្បីផលប្រយោជន៍គ្រួសារគាត់ហើយគាត់កេងប្រវាញ់គ្រប់យ៉ាងគឺថាធ្វើម៉េចឲ្យគេមើលឃើញថាអាស័យគាត់ធ្វើនេះគឺកម្រិតគាត់គឺផលប្រយោជន៍គាត់ដើម្បីប្រជាប្រិយភាពគាត់អញ្ចឹងពួកនៅក្នុងគណៈបកប្រជាជនអបញ្ញោរដ្ឋមន្ត្រីរដ្ឋមន្ត្រីលោកសូខេងលោកទៀបាញ់លោកអីហ្នឹងគ្មានឲ្យចេញមុខរួចទេគ្មានឲ្យពួកគាត់ទាំងអស់ហ្នឹងមានប្រជាប្រិយភាពទេអញ្ចឹងមានន័យថាម៉េចមានន័យថាលោកហ៊ុនសែនមិនមែនតែប្រគល់អំណាចមិនមែនតែប្រគល់ប្រជាប្រិយភាពជាមួយក្រុមគណៈបកប្រឆាំងនេះគឺវាដំណងគណៈបកប្រជាជនក៏ដោយគឺគាត់គ្មានឲ្យនរណាមួយងើបមុខរួចឲ្យក្រៅពីគាត់និងក្រុមគូសាគាត់អញ្ចឹងចំណុចហ្នឹងចំពោះខ្ញុំថាដើមឡើយពួកគណៈបកប្រឆាំងស្រ័យថាអយុត្តិធម៌លោកហ៊ុនសែនមិនមានអំណាចប៉ុន្តែខ្ញុំថានៅពួកគណៈបកប្រឆាំងមិនគួរឈឺចិត្តតែឯងទេរឿងហ្នឹងណាវាពួកគាត់ចរិតគាត់វាមិនមែនថារឿងជាមួយគណៈបកប្រឆាំងសូម្បីតែគ្នាគាត់គឺគាត់បំពេញដែរអាផលប្រយោជន៍នៅក្នុងផ្ទះគាត់ជាមួយក្នុងគណៈបកគាត់ជាមួយគឺគាត់បំពេញដើម្បីផលប្រយោជន៍គ្រួសារគាត់អញ្ចឹងមានន័យថានេះគឺជាចរិតឬក៏ធម្មជាតិរបស់លោកហ៊ុនសែនតែម្ដងបាទបាទអរគុណចាស់លោកប៉ាងវទៀងចំណែកលោកតាក់មីងហៀងកាលពីអំឡុងខែកក្កដាឆ្នាំ2024អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានគាត់អះអាងថាពលរដ្ឋខ្មែរកម្ពុជាក្រោមទាំងអស់គឺជាជនជាតិវៀតណាមចាប់តាំងពីបារាំងប្រគល់ទឹកដីកូសាំងស៊ីនឬទឹកដីកម្ពុជាក្រោមទៅឲ្យវៀតណាមកាលពីឆ្នាំ1949មកតើលោកមានការយល់ឃើញដូចម្តេចចំពោះការលើកឡើងដែលខុសគ្នាពីលោកហ៊ុនសែនដែលថាខ្មែរលើខ្មែរកដាខ្មែរក្រោមជាខ្មែរតែមួយនៅពេលនេះបាទរវាងលោកសុកអេសាននិងលោកហ៊ុនសែននេះបាទมันมีអ្វីផ្លែទេកន្លងមកហ្នឹងគឺអ្នកនាំពាក្យផ្សេងនាយករដ្ឋមន្ត្រីផ្សេងហើយឥឡូវហ្នឹងឪពុកនាយករដ្ឋមន្ត្រីដែលជាប្រធានព្រឹទ្ធសភាហ្នឹងក៏លើកឡើងនៅចំណុចផ្សេងផ្សេងគ្នាក៏ប៉ុន្តែបើសិនជាយើងពិនិត្យមើលទស្សនវិជ្ជាជាក់ស្ដែងហ្នឹងគឺខ្ញុំនៅតែយល់ឃើញថាខ្មែរក្រោមបងប្អូនខ្មែរក្រោមគាត់មិនដែលបោះបង់នៅប្រពៃណីនៅវប្បធម៌ហើយនឹងជាតិសាសន៍របស់គាត់គឺគាត់នៅតែតាំងខ្លួនថាគាត់គឺជាខ្មែរនៅដែលបានកើតនៅក្នុងទឹកដីរបស់គាត់ហើយបើទោះបីជាយ៉ាងណាក៏ដោយក៏គាត់នៅតែនិយាយភាសាខ្មែរគាត់នៅតែស្លៀកសម្លៀកបំពាក់ជាភាសាខ្មែរហើយគាត់នៅតែតាំងខ្លួននៅអត្តសញ្ញាណរបស់គាត់ទោះបីជាមកដល់ប្រទេសអូស្ត្រាលីនឹងហើយនឹងក៏មានជាសមាគមមានជាសហគមន៍ជាជាប់លាប់របស់គាត់ខ្ញុំលោកតាសាដាកាលពីខ្ញុំនៅធ្វើមេធាវីខ្ញុំធ្លាប់កាន់សំណុំរឿងមួយដែលខាងបរិសនៅប្រទេសអូស្ត្រាលីនេះគាត់ចុះទៅដណ្ដឹងរៀបការជាមួយនឹងស្ត្រីនៅកម្ពុជាក្រោមនៅប្រទេសវៀតណាមហ្នឹងហើយរូបថតនៃកម្មវិធីរៀបមង្គលការហ្នឹងគឺច្បាស់ណាស់គឺរៀបចំជាលក្ខណៈប្រពៃណីខ្មែរមានអ៊ំចាស់ចាស់ស្ត្រីហ្នឹងគាត់ចងក្បិនគាត់ចងអីដូចជាលោកយាយខ្ញុំកាលពីខ្ញុំនៅក្មេងៗឃើញគាត់ចងក្បិនចងអីទៅវត្តទៅអីអញ្ចឹងគឺធ្វើឲ្យខ្ញុំនឹកឃើញថាពួកគាត់នៅតែ
ថែរក្សានៅវប្បធម៌នៅអរិយធម៌ហើយជាពិសេសគឺគោរពយ៉ាងជាប់ជួននៅពុទ្ធសាសនាទេវព្រះមហាហិនយានដែលថេរវាទមកថេរវាទដែលប្រកាន់ភ្ជាប់ហើយសូម្បីតែនៅក្នុងទីក្រុងម៉ែលប៊ននេះដែលខ្ញុំបានស្គាល់ហើយនៅក្នុងរដ្ឋផ្សេងៗទៀតហ្នឹងព្រះសង្ឃជាច្រើនអង្គដែលមកគង់មកនិមន្តគង់នៅវត្តនានានៅក្នុងប្រទេសអូស្ត្រាលីនេះភាគច្រើនគឺមកពីកម្ពុជាក្រោមឬមួយក៏មានដើមកំណើតពីកម្ពុជាក្រោមតែម្ដងដូច្នេះគឺខ្ញុំយល់ថាប្រហែលជាខ្មែរយើងនៅប្រទេសកម្ពុជាទេដែលហាក់ដូចជាមិនសូវបានស្គាល់នៅបងប្អូនកម្ពុជាក្រោមក៏ប៉ុន្តែបងប្អូននៅកម្ពុជាក្រោមនឹងគឺគាត់បានស្គាល់នៅដើមកំណើតនៅជាតិសាសន៍ឬមួយក៏ប្រពៃណីរបស់គាត់ច្បាស់ឲ្យខិតខំប្រឹងថែរក្សាបើទោះបីជាមានការគៀបសង្កត់ហើយនឹងបន្តគៀបសង្កត់នៅក្នុងការឲ្យចូលជាជាតិសាសន៍តែមួយនៃប្រទេសបច្ចុប្បន្ននេះក៏ដោយក្តីបាទបាទបាទលោកសារ៉ាខ្ញុំបន្ថែមបន្តិចបាទណាបាទសូមអញ្ជើញបាទខ្ញុំចេះទេខ្ញុំចាប់អារម្មណ៍រឿងលោកសុខសានលើកឡើងរឿងពលរដ្ឋខ្មែរកម្ពុជាក្រោមជាជនជាតិវៀតណាមណាខ្ញុំថាទី1ក៏អត់បានមើលរដ្ឋធម្មនុញ្ញហើយទី2ការនាំពាក្យរបស់គាត់វាគាត់ណាជាការបំពេញម្ដងវៀតណាមផងហើយបំពេញម្ដងបេតនាំគណៈបព្វជិជនផងប្រជាទូទៅគាត់ឃើញគាត់ខ្ញុំថាប្រហែលជាគាត់លើកឡើងនោះគឺគាត់លើកឡើងទៅតាមឆន្ទៈរបស់គាត់ដោយសារគាត់ឃើញបរិបទនៃប្រទេសកម្ពុជានិងការគ្រប់គ្រងអំណាចទីកម្ពុជាគឺជាការយកចិត្តវៀតណាមអញ្ចឹងទៅអាសារបស់គាត់ដែលគាត់និយាយហ្នឹងគឺធ្វើម៉េចទៅតាមចរន្តនៃមេរណមរបស់គាត់ដែលកំពុងយកចិត្តវៀតណាមហ្នឹងហើយដើម្បីបំពេញបំណងវៀតណាមផងអាហ្នឹងខ្ញុំថាអញ្ចឹងប៉ុន្តែបើយើងមើលអំពីរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាការលើកឡើងរបស់គាត់ហ្នឹងគឺខុសគឺវារំលោភទៅលើរដ្ឋធម្មនុញ្ញតែម្ដងហើយជាការបោះបង់ប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាណាអាហ្នឹងច្រើនហើយទី2ខ្ញុំឆ្លៀតឱកាសហ្នឹងខ្ញុំប្រហែលចង់រឿងលោកហ៊ុនសែនក៏ធ្វើជាប្រតិភពរឿងអីខ្ញុំថាអាហ្នឹងយើងនិយាយដឹងទាំងអស់គ្នាយើងអីគ្នាប៉ុន្តែចំពោះខ្ញុំស្គាល់តែនិយាយខ្ញុំថារឿងផលប្រយោជន៍ប្រជាពលរដ្ឋរឿងផលប្រយោជន៍ជាតិឲ្យនាំគ្នាមើលចេះមើលថាតើទឹកចិត្តលោកហ៊ុនសែនអញ្ចឹងមែនអត់ទេឲ្យមើលសារបកគាត់ឲ្យផ្ទុយមកវិញបើសិនជាសារគាត់នឹងថាសគឺកម្មវិធីបកគាត់ប្រកាសជាខ្មៅហើយអញ្ចឹងឲ្យមើលផ្ទុយអញ្ចឹងបកគាត់បើគាត់ថាគាត់នឹងយកចិត្តទុកដាក់ខ្មែរកម្ពុជាក្រមប្រកាសជាអត់មានការយកចិត្តទុកដាក់ទេយើងចាំមើលជាក់ស្ដែងទាំងអស់គ្នាណាប៉ុន្តែជាការរំលឹកទៅដល់ពលរដ្ឋខ្មែរខ្ញុំថាយើងត្រូវយល់ពីបរិបទនយោបាយរឿងកម្ពុជាក្រមរឿងខ្មែរកដាលនេះទោះបីវៀតណាមមិនបានគ្រប់គ្រងខ្មែរកដាលក៏ដោយគ្រប់គ្រងកម្ពុជាក្រមក៏ដោយប៉ុន្តែយើងទទួលស្គាល់ទាំងអស់គ្នាសប្តាហ៍នេះគឺឥទ្ធិពលវៀតណាមនៅក្នុងប្រទេសកម្ពុជាទាំងលើមេដឹកនាំធំធំក្នុងប្រទេសកម្ពុជាជាទូទៅគឺឥទ្ធិពលវៀតណាមគឺធំធេងហើយយើងទទួលស្គាល់ទាំងអស់គ្នាហើយបីបានវៀតណាមព្យាយាមដាក់ឥទ្ធិពលទៅលើមេដឹកនាំនៃប្រទេសកម្ពុជាបែបហ្នឹងខ្ញុំក៏ជាការវិភាគរបស់ខ្ញុំដែរខ្ញុំថាអឺវៀតណាមមួយគ្មានចង់ឃើញប្រទេសកម្ពុជាជាពិសេសខ្មែរកដាលមានសក្តិសពទេមានស្ថិរភាពឬក៏មានភាពរឹងពឹងផ្នែកនយោបាយផ្នែកសេដ្ឋកិច្ចទេព្រោះកាលណាខ្មែរកដាលមានភាពរឹងពឹងមានភាពខ្លាំងក្លាវាប៉ះពាល់ទៅដល់ខ្មែរក្រោមមានន័យថាវាអាចជាទីបង្អែកទៅខ្មែរក្រោមហើយមិនតែប៉ុណ្ណឹងបើខ្មែរកដាលមានភាពរឹងមាំវៀតណាមអាចប្រឈមមុខជាមួយខ្មែរក្រមវាអាចមានការឬក៏រុកគួននៅវៀតណាមផងមួយទៀតជនជាតិផ្សេងៗឧទាហរណ៍ដូចបងតាញាអញ្ចឹងអាចយកខ្មែរកដាលនឹងជាបង្អែកជាអីអញ្ចឹងអាហ្នឹងអំពីទស្សនៈរបស់មេរណរវៀតណាមដូច្នេះហើយខ្ញុំថាទស្សនៈមេរណរវៀតណាមគឺព្យាយាមធ្វើម៉េចគ្រប់គ្រងខ្មែរកដាលគឺមិនដកដៃទេប៉ុន្តែការយល់ឃើញរបស់មេរណរវៀតណាមអញ្ចឹងតើយើងជាខ្មែរយើងខឹងវៀតណាមទេអក្សរថាហ្នឹងវាធម្មតាវាជារឿងនយោបាយរឿងផលប្រយោជន៍គេធ្វើចឹងប៉ុន្តែសំខាន់គឺគិតពីខ្លួនយើងវិញឬគេគិតអីក៏ខ្វល់ប៉ុន្តែខ្លួនយើងតើយើងជាខ្មែរជាម្ចាស់ទឹកដីត្រូវធ្វើអីត្រូវប្រឹងយ៉ាងម៉េចចាំថាអាហ្នឹងជាសំណួរដែលយើងត្រូវគិតហើយយើងត្រូវប្រឹងធ្វើអស់លទ្ធភាពទាំងអស់គ្នាខ្ញុំចាំសម្ដីលោកនេតាយាហ៊ូ
ការគាត់ធ្លាប់ធ្វើនាយករដ្ឋមន្ត្រីអ៊ីស្រាអែលអាណត្តិមុនកាលប្រហែលឆ្នាំកន្លងទៅណាគាត់មកនិយាយនៅក្នុងសភានៃប្រទេសអាមេរិកគាត់ថានៅពេលដែលនិយាយរឿងភាវកម្មរឿងអីនៅឆ្នាំ2បណ្ដាប្រទេសលោកខាងលិចបណ្ដាប្រទេសអ្នកមានអីហ្នឹងនិយាយគាត់ថាបារម្ភអំពីសុខភាពនៃប្រជាប្រដ្ឋខ្លួនទេបារម្ភអំពីសុខភាពពិភពលោកទេប៉ុន្តែមើលអ៊ីស្រាអែលវិញមិនមែនគិតរឿងសុខភាពទេគិតអំពីរឿងអាយុជីវិតគាត់ប្រើពាក្យភាសាអង់គ្លេសគាត់ថា survival អញ្ចឹងអាស្អីដែលជាសកម្មភាពរបស់អ៊ីស្រាអែលធ្វើហ្នឹងគឺរឿងមិនមែនរឿងសុខភាពជាអ៊ីស្រាអែលរឿងអាយុជីវិតរឿងការរស់នៅយូរអង្វែងការរស់នៅជាសន្តិភាពអញ្ចឹងខ្ញុំថាខ្មែរយើងធ្វើបើប្រទេសយើងបច្ចុប្បន្នតូចចំនួនពលរដ្ឋតិចប៉ុន្តែនាំនេះផ្លាស់ប្ដូរផ្លាស់ប្រឌិតបែបហ្នឹងខ្ញុំថានាំនេះធ្វើសកម្មភាពដើម្បីភាពរស់រានជានិរន្តរភាពជាជាងគ្រាន់តែធ្វើសកម្មភាពដើម្បីរស់មកពេលសកម្មភាពដើម្បីរួចមកពេលអាហ្នឹងជាចាប់អារម្មណ៍របស់ខ្ញុំបាទបាទបាទអរគុណច្រើនលោកប៉ាំងទៀងលោកតាមិញហៀងកាលពីចុងខែធ្នូកន្លងទៅនេះឆ្នាំ2023កន្លងទៅព្រះភិក្ខុជួនកកដាដែលជាធម្មកដ៏ល្បីល្បាញមួយព្រះអង្គនៅកម្ពុជាបាននិមន្តទៅសម្ដែងបទធម៌នៅវត្តពោធិវង្សក្នុងខេត្តមាត់ជ្រូកទឹកដីកម្ពុជាក្រោមនិងមានបំណងទៅសួរសុខទុក្ខពលរដ្ឋខ្មែរក្រមដែលរស់នៅទីនោះផងដែរប៉ុន្តែព្រះអង្គត្រូវបានអាជ្ញាធរវៀតណាមហាមឃាត់និងរារាំងមិនឲ្យសួរសុខទុក្ខពួកគេទេជាងនេះទៅទៀតកាលពីថ្ងៃទី6ខែតុលាអាជ្ញាធរវៀតណាមឆ្នាំ2023អាជ្ញាធរវៀតណាមបានបដិសេធមិនអនុញ្ញាតឲ្យសកម្មជនកិច្ចប្រឹងប្រែងក្រុងប៉ារីសគឺលោកស្រុនស្រូននិងកញ្ញាផឹងសុភានឹងចូលរួមកម្មវិធីកាន់បិណ្ឌនៅខេត្តព្រះតាពាំងជាមួយនឹងពលរដ្ឋខ្មែរជាង100នាក់ផ្សេងទៀតថែមជាដាច់ខាតពេលនោះតើរដ្ឋាភិបាលកម្ពុជាត្រូវដោះស្រាយជាមួយវៀតណាមដោយម្ដេចដើម្បីឲ្យពលរដ្ឋខ្មែរនឹងគឺថាអាចចេញចូលទឹកដីកម្ពុជាក្រោមក្នុងនាមជាខ្មែរតែមួយដោយការអះអាងរបស់លោកហ៊ុនសែនដែរនឹងបាទក្រោយឧទាហរណ៍ថាលើលោកហ៊ុនសែនហែកឋិនចូលទៅហើយទៅចូលទៅដល់កម្ពុជាក្រោមអាចចូលទៅបានអញ្ចឹងតើកឋិនលើក្រោយទៀតតើពលរដ្ឋខ្មែរនឹងអាចហែដោយធ្វើតាមលំនាំលោកហ៊ុនសែននឹងអញ្ចឹងបានដែរទេបាទលោកតាបេងហៀងតាមការពិតនៅបតាមជំយលប្រទេសដែលជាបណ្ដាប្រទេសអាស៊ានហើយកាន់ passport នៃប្រទេសសម័យការដែលធ្វើដំណើរទៅប្រទេសជាសមាជិកអាស៊ានហ្នឹងគឺដូចជាមិនមានតម្រូវឲ្យមានសុំដូចជាទិដ្ឋាការឬមួយក៏ការផ្ដល់ដំណឹងនៅក្នុងការទៅធ្វើទស្សនកិច្ចឬទៅលេងបងប្អូនញាតិញោមនៅទីកន្លែងណាមួយនេះទេឲ្យតែយើងធ្វើដំណើរឬក៏និមន្តធ្វើដំណើរប្រព្រឹត្តទៅដោយមិនបង្កបញ្ហាទៅដល់ប្រទេសសម័យនោះនេះបើសិនជាយើងពិនិត្យទៅលើជ្រុងមួយនៃច្បាប់អន្តរប្រវេសឬហើយនៅក្នុងនាមជាប្រទេសជិតខាងដូច្នេះការដែលមានការរៀបរៀងឬមួយក៏មានការហាមឃាត់ហ្នឹងគឺប្រទេសឬមួយក៏អាជ្ញាធរនៃប្រទេសកម្ពុជាហ្នឹងគួរតែតាមដានពិនិត្យមើលរឿងហ្នឹងឲ្យមែនទែនពីព្រោះថានៅក្នុងចំណោមប្រទេសដែលជាសមាជិកអាស៊ានតាមជំយល់ passport ឲ្យតែមាន passport គឺអាចធ្វើដំណើរទៅប្រទេសវៀតណាមបានហើយដោយមិនសុំចាំបាច់ឆ្លងកាត់នៅការសុំទិដ្ឋាការ visa ដូចជាអ្នកទៅពីប្រទេសអូស្ត្រាលីឬក៏បានប្រកាសទេដូច្នេះកតបកិច្ចនេះវាគួរតែធ្លាក់ទៅលើឬមួយក៏គួរតែទទួលបានការយកចិត្តទុកដាក់ពីប្រទេសកម្ពុជានៅក្នុងការពិនិត្យមើលថាតើការអនុវត្តច្បាប់អន្តរប្រវេសរវាងប្រទេសជិតខាងដែលជាសមាជិកអាស៊ានហ្នឹងវានៅតែដដែលឬមួយក៏មានការរើសអើងទៅលើបុគ្គលទៅលើសង្ឃឬមួយក៏ទៅលើអំបូរណាមួយនៅក្នុងការធ្វើដំណើរបាទបាទបាទអរគុណច្រើនថ្ងៃនេះដែរលោកតាមិញហៀងកម្ពុជាបានបញ្ជូនជនជាតិវៀតណាមខុសច្បាប់ដែលធ្វើការងារខុសច្បាប់ទៅកាន់ប្រទេសវៀតណាមវិញចំនួន46នាក់អ្នកទាំងអស់ហ្នឹងភាគច្រើនធ្វើការនៅខេត្តកំពតនិងខេត្តព្រះសីហនុជុំវិញបញ្ហានេះលោកម៉ែនណាដែលជាប្រធានក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាហ្នឹងគឺថាជំរុញឲ្យរដ្ឋាភិបាលហ្នឹងស៊ើបអង្កេតទៅលើករណីវៀតណាមខុសច្បាប់ផ្សេងទៀតនៅក្នុងប្រទេសកម្ពុជាជាពិសេសអ្នករស់នៅតាមទូកតាមដងទន្លេអីជាដើមដើម្បីមានការបញ្ជូនពួកគាត់ទៅកាន់ប្រទេសវៀតណាមវិញចំណុចនេះលោកយល់ឃើញបែបណាដែរទៅលោកតាមិញហៀងខ្ញុំវាលោកបាទបើសិនជាឆ្លើយជាចំហឬមួយក៏ធ្វើការឆ្លើយជាទូទៅក៏ប៉ុន្តែការអនុវត្តច្បាប់អន្តរប្រវេសន៍ហ្នឹងគឺខ្ញុំយល់ឃើញថាដោយសារតែមានប្រជាជន
ផ្សេងផ្សេងរស់នៅក្នុងប្រទេសកម្ពុជាដូច្នេះតើការអនុវត្តនៃច្បាប់អន្តរប្រទេសនៅពេលបច្ចុប្បន្ននេះតទៅជាមួយនឹងការធ្វើការខុសច្បាប់ឬមួយក៏សិទ្ធិនៃក្នុងការធ្វើការហ្នឹងគឺត្រូវបានអនុវត្តផ្សេងផ្សេងទៀតដែរទេព្រោះថាខ្ញុំជឿថាប្រទេសកម្ពុជាប្រកាសជាមានជនជាតិផ្សេងផ្សេងដែលកំពុងតែធ្វើការនៅក្នុងប្រទេសកម្ពុជាឬមួយក៏ការអនុវត្តនេះគ្រាន់តែជាការអនុវត្តតាមសំណើឬមួយក៏តាមក្តីបំណងនៃប្រទេសសម័យដែលទាមទារឲ្យចាប់បញ្ជូនឬមួយក៏អ្វីមួយនោះក៏ប៉ុន្តែវាពិតប្រាកដហើយការអនុវត្តច្បាប់មិនគួរត្រូវបានរើសតែជនជាតិឬមួយក៏ជាតិសាសនាមួយដែលកំពុងតែធ្វើការនៅប្រទេសកម្ពុជាឬមួយក៏អ្វីនោះទៀតខ្ញុំយល់ថាការអនុវត្តនៃច្បាប់អន្តរប្រទេសបើសិនជាជាមាននោះគឺគួរតែត្រូវបានអនុវត្តដោយមិនរើសដោយមិនចំពោះហើយឲ្យបានស្មើភាពឲ្យបានស្របច្បាប់ហើយត្រឹមត្រូវទៅអាចមានលក្ខណៈជាហៅថាលក្ខណៈស្តង់ដារមួយហើយវាស្រួលសម្រាប់អ្នកដែលកំពុងតែធ្វើការនៅប្រទេសកម្ពុជាហ្នឹងដើម្បីគាត់អាចបំពេញបែបបទបានត្រឹមត្រូវហើយនឹងមានគ្រប់ច្បាប់ការងារច្បាប់អន្តរប្រទេសនៅក្នុងប្រទេសកម្ពុជាបាទលោកដឹងស្រាប់ហើយថាកន្លងមករដ្ឋាភិបាលកម្ពុជាបានបដិញ្ញជនបរទេសជាច្រើនរួមទាំងជនជាតិចិននិងជនបរទេសផ្សេងៗទៀតរួមទាំងលោកអាលិចអាចដែលជាសកម្មជនការពារបរិស្ថានផងដែរចេញពីប្រទេសកម្ពុជាប៉ុន្តែអ្នកដែលដូចថាបង្កនៅភាពវឹកវរដល់សង្គមធនធ្ងរដល់សង្គមដូចជាជនជាតិវៀតណាមខ្លះបានរស់នៅខុសច្បាប់ហើយវាយគ្នាធ្វើបាបប្រជាពលរដ្ឋខ្មែរនៅតាមខេត្តខ្លះហ្នឹងគឺថាមិនត្រូវបានសមត្ថកិច្ចហ្នឹងក៏សាងសំណុំរឿងក៏ឬក៏ចាត់វិធានការទៅលើអ្នកទាំងអស់នោះទេទោះបីជាពួកគាត់អុកឡុកអីយ៉ាងណាក៏ដោយក៏មានសមាគមវៀតណាមទូទាំង24 25ខេត្តក្រុងរបស់គេហ្នឹងគឺថាគេបានជួយការពារប្រជាជនគេខ្លាំងណាស់ដែលបញ្ហានេះតើលោកយល់ឃើញអំពីភាពខុសគ្នារបៀបម៉េចអំពីពាក់ព័ន្ធនឹងជនជាតិវៀតណាមហើយបានគេមានដូចថាមានអំណាចខ្លាំងលើសជនជាតិផ្សេងៗសូម្បីតែជនបរទេសសូម្បីជនជាតិអាមេរិកកាំងក៏ដោយក៏លោកហ៊ុនសែនបិទរារាំងផ្លូវមិនឲ្យចូលប្រទេសអ្នកខ្លះនោះក៏បដិញ្ញចេញពីប្រទេសថែមទៅទៀតក៏លោកមកបាទលោកតាវិញហៀងខ្ញុំយកឃើញថាការអនុវត្តដោយមិនមានការរើសអើងទើបបានទទួលនូវការគោរពឬមួយក៏ការពីសំណាក់ប្រជាជនទូទៅហើយនិងពីសំណាក់អ្នកដែលទៅធ្វើការឬមួយក៏ទៅទស្សនកិច្ចទៅលេងបងប្អូនឬក៏ទៅស្នាក់នៅរយៈពេលខ្លីរយៈពេលវែងអ្វីមួយនោះហើយចំណាយតែការដែលដូចថាមិនអនុវត្តដោយស្មារភាពដែលមិនស្មារមុខនឹងគឺប្រកាសហើយនឹងមានការរើសអើងហើយនឹងមានការធ្វើឲ្យមានការពិចារណាសារជាថ្មីជាពិសេសគឺដូចជាទេសចរដែលធ្វើដំណើរទៅលេងប្រទេសកម្ពុជាហើយទេសចរខ្លះហ្នឹងគឺគាត់មានដើមកំណើតខ្មែរដូចជាខ្មែរទៅពីអូស្ត្រាលីខ្មែរទៅពីអាមេរិកនិងខ្មែរទៅពីផ្សេងផ្សេងហ្នឹងដែលតែងតែនាំនៅថវិកាដើម្បីយកទៅចាយវានៅក្នុងការនៅក្នុងពេលដែលធ្វើដំណើរទៅលេងប្រទេសកម្ពុជានោះដូច្នេះខ្ញុំយកឃើញថាសម្រាប់ប្រទេសមួយដែលកំពុងតែត្រូវការអ្នកវិនិយោគសម្រាប់ត្រូវការនៅទេសចរដើម្បីជួយទៅដល់សេដ្ឋកិច្ចការអនុវត្តនៅច្បាប់បន្តប្រវេសឲ្យបានត្រឹមត្រូវដោយមិនរើសថាជនជាតិនេះជនជាតិនោះឬមួយក៏ជនជាតិនេះមិនអាចប៉ះពាល់បានជនជាតិនោះអាចប៉ះពាល់បានហ្នឹងនឹងធ្វើឲ្យមានការពិចារណាជាពិសេសអ្នកដែលគេធ្វើដំណើរទៅទេសចរហ្នឹងមុននឹងធ្វើដំណើរទៅហ្នឹងគេតែងតែអាននៅរបាយការណ៍អនុសវត្ថិភាពពេលដែលធ្វើដំណើរទាំងអស់ហ្នឹងបើសិនណាជាឲ្យនឹងការអនុវត្តច្បាប់ផងដែរជាពិសេសខ្ញុំយល់ឃើញថាអំពាវនាវឲ្យអាជ្ញាធរមានការពិនិត្យមើលឲ្យមែនទេព្រោះថាការដែលមិនបានពិនិត្យមើលឲ្យបានច្បាស់លាស់ហើយមានការរើសអើងហ្នឹងគឺមិនបានផ្ដល់នូវជារាភិបឬមួយក៏សុវត្ថិភាពដល់អ្នកធ្វើដំណើរឬក៏អ្នកដែលកំពុងតែធ្វើការឬក៏រស់នៅរយៈពេលខ្លីរយៈពេលវែងនៅក្នុងលក្ខណៈទ្រង់ទ្រាយច្បាប់អន្តរប្រទេសហ្នឹងគឺនឹងអាចរងនូវការមើលឃើញពីប្រជាជនថាការអនុវត្តច្បាប់នឹងអាចមានការរើសអើងឬមួយក៏អាចមានការតឹងតែងចំពោះក្រុមណាឬមួយក៏បុគ្គលណាមួយបាទអរគុណច្រើនលោកតាវិញ្ញាងហើយនៅចុងបញ្ចប់នៅកម្មវិធីនៅពេលបន្តិចទៀតនេះខ្ញុំនឹងមានសំណួរមួយចំនួនពាក់ព័ន្ធទៅនឹងប្រទេសអូស្ត្រាលីដែលលោកកំពុងមានវត្តមាននេះដែរបាទលោកប៉ាងួនទៀងប្រវត្តិសាស្ត្រខ្មែរបានកត់ត្រាយ៉ាងច្បាស់ថាកាលពីចុងឆ្នាំ1958
សម្ដេចព្រះនរោត្តមសីហនុបានអនុញ្ញាតឲ្យវៀតណាមខាងជើងសាងសង់ផ្លូវយុទ្ធសាស្ត្រសង្គ្រាមមួយដែលហៅថាផ្លូវលំហូជីមិញប្រវែងជាង1000គីឡូម៉ែត្រផ្លូវនេះចាប់ផ្ដើមពីខេត្តហាទៀងឆ្លងកាត់ប្រទេសឡាវចូលមកកម្ពុជាត្រង់តំបន់កទុយនៀកខេត្តរតនគិរីតភ្ជាប់មកខេត្តមណ្ឌលគិរីស្ទឹងត្រែងកោះចេះកំពង់ចាមព្រៃវែងនិងខេត្តស្វាយរៀងដើម្បីជួយដល់កងទ័ពវៀតណាមខាងជើងឬកងទ័ពយៀកកុងឲ្យមានមូលដ្ឋានរឹងមាំប្រយុទ្ធជាមួយនឹងកងទ័ពវៀតណាមខាងត្បូងដែលគ្រប់គ្រងដោយអាមេរិករហូតជួយឲ្យវៀតណាមខាងជើងវាយឈ្នះវៀតណាមខាងត្បូងទទួលបានជោគជ័យនៅឆ្នាំ1975មន្ត្រីរដ្ឋាភិបាលកម្ពុជាខ្លះធ្លាប់បានអះអាងថាវៀតណាមត្រូវតែដឹងគុណខ្មែរជានិច្ចព្រោះថាបើគ្មានមេដឹកនាំខ្មែរប្រជាជនខ្មែរដែលបានផ្ដល់ទីកន្លែងជ្រកកោនឆ្លងកាត់និងស្នាក់នៅទេវៀតណាមក៏មិនអាចរួបរួមគ្នាដោយសពថ្ងៃនេះដែរតើលោកគិតថារដ្ឋាភិបាលខ្មែរគួរស្នើឲ្យវៀតណាមសាងសង់ស្ទូបមិត្តភាពកម្ពុជាវៀតណាមឬរូបសំណាកព្រះបាទនរោត្តមសីហនុលើទឹកដីកម្ពុជាក្រោមដោយដែលវៀតណាមសាងសង់ស្ទូបរំលឹកគុណរបស់គេដែលអះអាងថាបានជួយខ្មែរចេញពីរបបបល្ល័ង្កពុជសាសន៍នឹងដែរទេបាទលោកប៉ាងវទៀនលោកសារាអរគុណបានលើកចំណុចនេះនឹងខ្ញុំចាប់អារម្មណ៍ចំណុចទី1រឿងការរួមរំរវាងវៀតណាមកម្ពុជាកណ្ដាលខ្ញុំថាហ្នឹងវាជាការចូលរួមចំណាយធំពីរដ្ឋាភិបាលនៃប្រទេសកម្ពុជាហើយវាជាកំហុសឆ្គងមួយធំណាស់សម្រាប់រដ្ឋាភិបាលប្រទេសកម្ពុជាក្នុងការប្រឹកអធិបុលកុំនេះពីវៀតណាមកម្ពុជាមកកណ្ដាលរហូតចូលមកទឹកដីខ្លួនឯងក្នុងប្រទេសកម្ពុជាប៉ុន្តែរឿងគុណសម្បត្តិឬមួយសម្រាប់ប្រទេសកម្ពុជាទៅលើវៀតណាមក្នុងការរួមប៉ុន្តែរឿងតែគុណសម្បត្តិខ្មែរច្រើនជាងទៀតលោកសាដាគឺសម័យព្រះអង្គជ័យជេដ្ឋាទី2តែវៀតណាមសុំទឹកដីកម្ពុជាក្រោមពីស្ដេចខ្មែរកាលនោះដាក់បង្ហាត់កងទ័ពវៀតណាមលើទឹកដីកម្ពុជាក្រោមយកក្រុមគ្រួសារកងទ័ពយកមករស់លើទឹកដីកម្ពុជាក្រោមរហូតបានទឹកដីកម្ពុជាក្រោមទាំងមូលចំណុចអស់ហ្នឹងគឺគុណសម្បត្តិច្រើនណាស់ហើយមានរងខ្មែរថ្ងៃទទួលស្គាល់វត្តសាសតាមជាកាហែអង្គធននេះគឺទទួលស្គាល់ទឹកដីកម្ពុជាក្រោមជាទឹកដីរបស់ខ្មែរក្នុងវត្តសាសវិជាប្រកកម្មជាកងជាវិជាប្រកខ្មែរបើខ្ញុំថាអានឹងវាជារឿងការបាត់បង់រឿងអីប៉ុន្តែខ្ញុំថាមិនបាច់ចាំទៀមទាឲ្យវៀតណាមដឹងគុណទេប៉ុន្តែសំខាន់យើងគិតថាអានឹងវាជាចរន្តនៃការវិវត្តនៅក្នុងភូមិសាស្ត្រនយោបាយនៅក្នុងការប្រគល់ប្រជានយោបាយប៉ុន្តែសំខាន់ខ្លួនយើងនេះមិនត្រូវចាត់ទុកថាវៀតណាមដឹងគុណបន្តដឹងគុណវៀតណាមធ្វើស្ទូបធ្វើអីទូទាំងប្រទេសអញ្ចឹងប៉ុន្តែជាប្រវត្តិសាស្ត្រយើងទទួលស្គាល់ឧទាហរណ៍មកថារដ្ឋាភិបាលនៃប្រទេសកម្ពុជាយើងបានថាទទួលស្គាល់ចុះថាអូវត្តមានកងទ័ពវៀតណាមមកវាធ្វើឲ្យដួលរលំរបស់ខ្មែរក្រហមហ្នឹងវាជាការទទួលស្គាល់មួយនៅក្នុងប្រវត្តិសាស្ត្រប៉ុន្តែអ្វីដែលយើងមានការខាត់បងទៅលើវៀតណាមក្រោយការដួលរលំខ្មែរក្រហមវៀតណាមយកអីខ្លះពីប្រទេសកម្ពុជាស្អីឡាក់ឡាក់អីហ្នឹងអាហ្នឹងខ្ញុំថាគួរតែមានការទទួលស្គាល់ដែរប៉ុន្តែខ្ញុំថាយើងកាលណានិយាយពីបញ្ហាយោបាយពីផលប្រយោជន៍យោបាយយើងលើកពីគ្រាទៅវិញទៅមកវាពាក់ព័ន្ធទៅនឹងវត្តសាសព្រឹត្តិការណ៍កន្លងមកអីចឹងណាប៉ុន្តែមិនបាច់ដាក់ខ្លួនឯងនឹងសម្រាប់ប្រទេសកម្ពុជាបច្ចុប្បន្ននេះខ្ញុំថាវាជ្រុលហួសហេតុពេកដែលលោកហ៊ុនសែននឹងគឺបង្ខំឲ្យជាប្រកនៃប្រទេសកម្ពុជាឲ្យរដ្ឋាភិបាលប្រទេសកម្ពុជានឹងគឺទទួលស្គាល់ដឹងគុណវៀតណាមតាមរយៈនៃការធ្វើស្ទូប25ខេត្តក្រុងនឹងហើយផ្សាសាចិនិចដឹងគុណវៀតណាមប៉ុន្តែសំណួរសួរថាតើមានការបើកនៅវេទិកាសេចក្តីដោះដោយចំហដោយសេរីអំពីគុណសម្បត្តិនិងគុណវិបត្តិនៃប្រទេសវៀតណាមលើប្រទេសកម្ពុជាហើយគុណសម្បត្តិប្រទេសកម្ពុជាទៅលើវៀតណាមនឹងវិញគឺអត់ទេគឺរដ្ឋាភិបាលខ្មែរព្យាយាមបិទខ្ទប់អាហ្នឹងប៉ុន្តែខ្លួនឯងចេះធ្វើយុទ្ធនាការឲ្យខ្វែកដឹងគុណវៀតណាមខ្វែកដឹងគុណវៀតណាមខ្ញុំថាអាហ្នឹងវាជារឿងអយុត្តិធម៌មួយសម្រាប់ជាតិខ្មែរណាហើយអ្នកដឹកនាំខ្មែរធ្វើអញ្ចឹងគឺវាជាការបង្ហាញមកខ្លួនឯងកំពុងតែព្យាយាមបំរើផលប្រយោជន៍វៀតណាមហើយកំពុងតែបំផ្លាញនៅសេក្រារីថ្លៃថ្នូររបស់ជនជាតិមួយគឺជនជាតិខ្មែរដែលជាម្ចាស់ទឹកម្ចាស់ដីណាហើយយើងសំណួរសួរថាពេលវៀតណាមចូលមកក្នុងថ្ងៃ7មករា1979តើគោលបំណងដើម្បីសង្គ្រោះប្រជាប្រដ្ឋខ្មែរដោយមនុស្សធម៌ពិតប្រាកដឬក៏មានភ្ជាប់នឹងផលប្រយោជន៍យោបាយក្នុងហ្នឹងអាហ្នឹងជាចំណុចដែលត្រូវជជែកគ្នាហើយយើងមើលទៅតាមគោលធម្មនុញ្ញរបស់អង្គការសហប្រជាជាតិអីខ្ញុំក៏លើកឧទាហរណ៍ដោយខ្លីក្នុងមេត្រា42 43នៃធម្មនុញ្ញអង្គការសហប្រជាជាតិ
ការធ្វើអន្តរាគមន៍ចឹងវាចាំបាច់ប៉ុន្តែនៅពេលដែលមុននឹងមានអន្តរាគមន៍តែមានការប្រកាសជាសាធារណៈតែមានការគៀបគោការចូលរួមពីសហគមន៍អន្តរជាតិជាមួយខ្លួនដើម្បីធ្វើអន្តរាគមន៍ទៅលើប្រទេសណាមួយហើយមានប្រជាហេតុផលបើថានោះវៀតណាមអត់មានធ្វើតាមគោលការណ៍នៃដែលមានចែងនៅក្នុងធម្មនុញ្ញអន្តរជាតិទេគឺធ្វើដោយសិទ្ធិបរិយ័យខ្មែរសុទ្ធសាធដើម្បីដូចធម៌មកលើជារដ្ឋខ្មែរសុទ្ធសាធហើយក៏មានបង្កប់នៅ នៅរបៀបបរិយាយោបាយខាងហ្នឹងអាហ្នឹងជាចំណុចដែលយើងត្រូវមានការសេចក្ដីគ្នាណារឿងការចាប់បញ្ជូនជនជាតិវៀតណាមអីទៅវិញនេះខ្ញុំចំពោះខ្ញុំថាជារឿងល្អប៉ុន្តែខ្ញុំឯកភាពមួយលោកតាមិញហៀងហេតុអីបានមិនអនុវត្តអាឆ្លាក់អន្តរវិញជាប្រព័ន្ធមិនមែនតែរឿងជនជាតិវៀតណាមទេជនជាតិវៀតណាមប្រមាណអ្នកដែលរស់នៅខុសច្បាប់ក្នុងប្រទេសកម្ពុជាជនជាតិចិនប្រមាណអ្នកដែលរស់នៅក្នុងខុសច្បាប់ក្នុងប្រទេសកម្ពុជ
នេះគឺគាត់ធ្វើអីបន្លំផ្នែកវិជីវរដ្ឋតាមបាបាឆាវអញ្ចឹងទៅគាត់លែងរវល់ឡាអញ្ចឹងការអនុវត្តច្បាប់ការអនុវត្តគោលការណ៍ជាប្រព័ន្ធគឺគាត់អត់ធ្វើទេអានោះចំណុចទី1ចំណុចទី2យើងឃើញកន្លងមកមានការចាប់បញ្ជូនជនជាតិចិននៅទៅប្រទេសចិនវិញដែរប៉ុន្តែគឺលកឹកណាដែលចិនត្រូវការឧទាហរណ៍ដូចជាជនជាតិអ៊ុយហ្គើរបស់ចិនដែលមកនៅក្នុងប្រទេសកម្ពុជាអញ្ចឹងហើយជនជាតិអ៊ុយហ្គើគឺជាសកម្មជនដែលប្រឆាំងទៅនឹងរដ្ឋាភិបាលកុម្មុយនីស្តចិនអញ្ចឹងពេលដែលរដ្ឋាភិបាលចិនស្នើលោកហ៊ុនសែនចាប់ផ្ដើមធ្វើការអានឹងគឺនិយាយទៅគាត់ធ្វើសកម្មភាពដើម្បីតែបំរើរដ្ឋាភិបាលបរទេសឬក៏ធ្វើសកម្មភាពដើម្បីបំពេញនៅអាមហិច្ឆតាប្រជាប្រិយភាពរបស់ខ្លួនបន្តិចបន្តួចអានឹងខ្ញុំយល់មើលណាប៉ុន្តែការអនុវត្តច្បាប់ពិតប្រាកដជាប្រព័ន្ធដើម្បីផលប្រយោជន៍ជនជាតិខ្មែរហើយប្រទេសកម្ពុជាហ្នឹងគឺអត់ធ្វើទេហើយខ្ញុំឧទាហរណ៍ជាក់ស្ដែងដោយឧក្រិដ្ឋជនចិននៅក្នុងប្រទេសកម្ពុជាតាមច្បាប់សេចក្ដីណាកាលណាអ្នកឯងជាឧក្រិដ្ឋជនជាអីត្រូវចាប់បញ្ជូនទៅប្រទេសដើមវិញប៉ុន្តែលោកអសាអត់ធ្វើខ្ញុំឧទាហរណ៍ដូចជនជាតិចិនសថៃចិនម្នាក់ឈ្មោះចិនស៊ីតែតឡាការចិនក៏បានតាមចាប់ខ្លួនចេញតែការចាប់ខ្លួនជាឧក្រិដ្ឋជនណាឧក្រិដ្ឋជនរុស្ស៊ីបោកប្រាស់អនឡាញបច្ចុប្បន្ននេះកំពុងតែរស់នៅក្នុងប្រទេសកម្ពុជាហើយមានទូតនទីជាទីផ្សាររបស់លោកហ៊ុនសែនមានទូតនទីជាទីផ្សាររបស់លោកហ៊ុនម៉ាណែតអញ្ចឹងមានន័យថាលោកហ៊ុនសែនក៏ការពារឧក្រិដ្ឋជននឹងទូបីមានការបំពានទៅដល់ច្បាប់សិទ្ធិនៃប្រទេសកម្ពុជាក៏ដោយអញ្ចឹងអានឹងជាចំណុចដែលចំពោះខ្ញុំក្នុងនាមពលរដ្ឋខ្មែរខ្ញុំមានការខកចិត្តមែនទែនជាមួយនឹងសកម្មភាពដែលលោកហ៊ុនសែនកំពុងធ្វើកន្លងមកចុងក្រោយនេះខ្ញុំលើកចំណុចមួយខ្ញុំចង់ឲ្យប្រជាពលរដ្ឋខ្មែរមានការចូលរួមនៅក្នុងការបញ្ចេញមតិឬក៏ការតបាផ្សេងៗទៅលើទង្វើខុសច្បាប់ផ្សេងអញ្ចឹងណាប៉ុន្តែជាការលើកទឹកចិត្តខ្ញុំចង់ឲ្យប្រជាពលរដ្ឋខ្មែរមើលឃើញចេះកុំឲ្យចេះតែបន្តិចប្រាក់នៅឆន្ទៈខ្លួនឯងថាអូតបាស្អីក៏អត់បានការដែរការបញ្ចេញមតិស្អីក៏អត់បានការដែរព្រោះខ្ញុំឧទាហរណ៍ជាក់ស្ដែងរឿង CLV នេះគឺតាមរយៈការបន្លឺសម្លេងកម្មយៈនៃការចូលរួមបដកម្មគ្រប់ទីកន្លែងនៅក្រៅប្រទេសនេះធ្វើឲ្យរដ្ឋាភិបាលលោកហ៊ុនសែនមានការយកចិត្តទុកដាក់ដកខ្លួនចេញពី CLV ទូបីដកខ្លួននឹងពិតក៏ដោយប៉ុន្តែមានតែថាមានការបារម្ភអំពីសម្លេងរបស់បងប្អូនប្រជាពលរដ្ឋលោកហ៊ុនសែនខំហែទៅខណ្ឌទៅកម្ពុជាក្រោមណាលោកហ៊ុនសែនខំចាប់បញ្ជូនជនជាតិវៀតណាមទៅវិញខ្លះអញ្ចឹងជិតថាការចូលរួមរបស់បងប្អូនប្រជាពលរដ្ឋខ្មែរនឹងជាខ្លួនឯងនឹងការចូលរួមនឹងមើលឃើញដល់អត់ប្រយោជន៍ប៉ុន្តែវាមានប្រយោជន៍ហើយលោកហ៊ុនសែនមានការពិចារណាមានការប្រឹងប្រែងក្នុងការដោះស្រាយរឿងនឹងខ្លះដើម្បីទប់នឹងចរន្តតវ៉ានឹងអញ្ចឹងខ្ញុំថាកុំអោយចេះតែបន្តប្រាក់នៅឆន្ទៈខ្លួនឯងអានឹងចំណុចមួយចំណុចទី2ទៀតការតវ៉ាការចូលរួមនៃការប្រឆាំងនឹងទង្វើខុសច្បាប់របស់លោកហ៊ុនសែនក្រោយការយើងថាអត់ប្រយោជន៍លោកហ៊ុនសែនមានអំណាចខ្លាំងណាស់ប៉ុន្តែខ្ញុំថាយើងត្រូវមានទឹកចិត្តនៃការធ្វើការតស៊ូដើម្បីជាតិខ្លួនឯងដើម្បីផលប្រយោជន៍ត្រឹមត្រូវរបស់ជាតិខ្មែរនោះខ្ញុំថាយើងគួរមានទឹកចិត្តទី1លោកហ៊ុនសែនក៏មានកងទ័ពមានអីមែនប៉ុន្តែយើងអ្នកធ្វើត្រឹមត្រូវយើងមានប្រជាពលរដ្ឋខ្មែរ17លាននាក់យើងមានសហគមន៍អន្តរជាតិអញ្ចឹងខ្ញុំថាបើយើងប្រៀបធៀបពីកម្លាំងស្វ័យបើលោកហ៊ុនសែនក៏ស្ងាយក៏ក្រុងអំណាចក្នុងប្រទេសកម្ពុជាមែនប៉ុន្តែចំនួនអ្នកគាំទ្រយើងគឺច្រើនជាងលោកហ៊ុនសែនច្រើនជាងច្រើនទី2យើងថាលោកហ៊ុនសែនក៏ភូខៅក៏អំណាចក៏រឹងមាំយើងមិនអាច
ទៅធ្វើអីក៏កើតដែរខ្ញុំថាបច្ចុប្បន្នมันកើតមែនប៉ុន្តែឲ្យតែយើងរក្សាចិត្តនៃការតស៊ូហើយយើងប្រៀបជាងហ៊ុនសែនព្រោះអីលោកហ៊ុនសែនគាត់ជាជនម្នាក់ជាបុគ្គលម្នាក់ដែលមានការប្រឡាក់ប្រឡោះជាមួយនឹងបទអង្ក្រឹតជាមួយនឹងអំពើឃាតកម្មមួយចំនួនជាមួយនឹងការកាប់បំផ្លាញព្រៃឈើជាមួយអំពើពុករលួយប៉ុន្តែក្រុមអ្នកតស៊ូជាសកម្មជនជាអីដើម្បីរឿងតស៊ូរឿងបញ្ហាសិទ្ធិមនុស្សរឿងយុត្តិធម៌សង្គមខ្ញុំថាជាមានប្រៀបព្រោះយើងអត់មានការប្រឡាក់ប្រឡោះនឹងអំពើអង្ក្រឹតយើងអត់មានប្រឡាក់ប្រឡោះទៅនឹងការកាប់បំផ្លាញព្រៃឈើយើងអត់មានប្រឡាក់ប្រឡោះទៅនឹងអំពើពុករលួយយើងអត់មានប្រឡាក់ប្រឡោះទៅនឹងអំពើបំផ្លាញជាតិអីឡាណាអញ្ចឹងខ្ញុំថាបើប្រៀបធៀបជាមួយលោកអ៊ុនសែនក្រុមអ្នកតស៊ូប្រទេសគឺមានប្រៀបជាងដូច្នេះទៅខ្ញុំថាចំណុចអស់ហ្នឹងដែលយើងគួរតែធ្វើភាពខ្លាំងរបស់ក្នុងនាមជាអ្នកតស៊ូគួរតែបន្តនៃការតស៊ូតទៅទៀតបាទបាទសំខាន់នៅពេលដែលយើងចូលរួមជាអ្នកតស៊ូប្រទេសជាសកម្មជននៃការតស៊ូសង្គមធ្វើម៉េចឲ្យខ្លួនយើងមានសិលធម៌ហើយនឹងមានភាពស្អាតស្អំជាមនុស្សដែលមានភាពស្អាតស្អំហើយនឹងមានសិលធម៌ហើយមានគោលការណ៍ច្បាស់លាស់កុំឲ្យខ្លួនតស៊ូដើម្បីលក់ខ្លួនអានោះខ្ញុំថាយើងធ្វើម៉េចក្រោយឲ្យរសារតម្លៃខ្លួនយើងបានគឺយើងមានប្រៀបជាងលោកហ៊ុនសែនហើយបាទអរគុណច្រើនលោកប៉ាងវន្ទៀងលោកតាមិញហៀងអ្វីដែលលោកប៉ាងវន្ទៀងលើកឡើងនេះហាក់បីដូចជាថាឥឡូវនេះដូចមានអ្នកខ្លះគេបានលើកឡើងថាស្រុកថៃនេះស្រុកខ្មែរហ្នឹងគឺថាអត់មានតុល្យភាពនៃអំណាចទេគណៈបពប្រឆាំងក៏អត់មាននៅក្នុងសភាដែរប្រព័ន្ធតុលាការត្រូវបានគេគ្រប់គ្រងទាំងអស់ទាំងរដ្ឋសភាប្រតិភិតុលាការមន្ត្រីរាជការប៉ូលីសអីគ្រប់បែបយ៉ាងគឺថាមានការគ្រប់គ្រងទាំងអស់ប៉ុន្តែចរន្តនៃការងើបឡើងតវ៉ាទាមទារក្នុងរយៈពេលចុងក្រោយនេះឲ្យការដក CLV នេះគឺថាជាត្រូវបានគេចាត់ទុកថាជាការធ្វើតេស្តមួយនៃកម្លាំងប្រជាពលរដ្ឋនៃកម្លាំងអ្នកប្រជាធិបតេយ្យក្នុងការ balance ក្នុងការធ្វើឲ្យមានតុល្យភាពរវាងរដ្ឋាភិបាលជាមួយនឹងប្រជាពលរដ្ឋចំណុចនេះលោកតាមិហៀងសប្តាហ៍នេះលោកដឹងស្រាប់ហើយថាអ្វីក៏ដោយរដ្ឋាភិបាលគឺថាមិនដែលស្ដាប់សម្ដីរបស់ប្រជាពលរដ្ឋម្ដងណាទេសូម្បីរឿងបរិស្ថានក៏មិនដែលស្ដាប់រឿងបញ្ហាពាក់ព័ន្ធទៅនឹងបញ្ហាបូរណភាពទឹកដីក៏លោកហ៊ុនសែនធ្វើមិនដឹងមិនលឺរឿងអំពើពុករលួយរឹតតែមិនស្ដាប់ទៅទៀតណារឿងនីតិរដ្ឋរឹតតែមិនស្ដាប់ដូច្នេះលោកគិតថាតើប្រជាពលរដ្ឋខ្មែរទូទាំងនគរនេះគួរតែនាំគ្នាធ្វើឲ្យមានតុល្យភាពបែបណានៃអំណាចរវាងលោកហ៊ុនសែននិងអំណាចតុល្យភាពនៃអំណាចប្រជាពលរដ្ឋដូចលោកដឹងស្រាប់ហើយថាខាងក្រៅគ្នាបានតែស្រែកអញ្ចឹងមែនក៏ប៉ុន្តែខាងក្នុងគឺថាអត់មានប្រជាពលរដ្ឋណាហ៊ានងើបហ៊ានតវ៉ាហ៊ានតតាំងអីទេសូម្បីតែនៅស្រុកថៃហ្នឹងក៏អត់ហ៊ានដែរបាតកម្មពាក់ព័ន្ធទៅនឹងបញ្ហា CLV នេះគឺនៅប្រទេសថៃអត់មានការធ្វើបាតកម្មទេដូច្នេះថាតើពលរដ្ឋខ្មែរគួរតែបង្ហាញនៅអំណាចរបស់ខ្លួនឲ្យមានតុល្យភាពជាមួយលោកហ៊ុនសែននឹងតាមរយៈវិធីអីដែលទៅលោកតាមិញហៀងបាទខ្ញុំយល់ថាប្រជាជនខ្មែរនៅក្រៅប្រទេសហើយនៅក្នុងប្រទេសហ្នឹងគឺគាត់ដឹងច្បាស់ថាគាត់ចង់បានអីបច្ចុប្បន្នដែលកំពុងទៅប្រឈមនេះគឺប្រជាជនខ្មែរជាច្រើនកំពុងទៅប្រឈមជាមួយនឹងបំណុលគឺ microfinance ហើយនឹងឱកាសស្មើភាពចំពោះមុខគាត់ដឹងច្បាស់ថាឥឡូវហ្នឹងគឺក្រសួងមួយមួយហ្នឹងពីឪពុកទៅកូនហើយមិនត្រឹមតែក្រសួងទេបើតាមជំលឺហ្នឹងតាមឪពុកធ្វើចៅហ្វាយស្រុកហ្នឹងកូនក៏ធ្វើចៅហ្វាយស្រុកឪពុកផ្កាយមួយកូនក៏ត្រូវឡើងទៅផ្កាយមួយអីចឹងទៅអញ្ចឹងឱកាសសម្រាប់កូនប្រជាជនដែលមិនមានខ្សែមិនមានបណ្ដាញឬមួយក៏គាត់ស្អប់ខ្ពើមអំពើពុករលួយអំពើអយុត្តិធម៌មិនចង់សូកប៉ាន់ហ្នឹងគឺគាត់មានការទើសទាល់ណាស់ហើយដូច្នេះហើយគឺហើយនឹងមានបងប្អូនមួយចំនួនទៀតដែលគាត់នៅក្រៅប្រទេសដែលគាត់ខំប្រឹងធ្វើការបែកឆ្ងាយពីក្រុមគ្រួសារដូចជានៅក្នុងកម្មវិធីរបស់លោកតាំងសាណាចៅពេលមុនយើងបានធ្វើការបលេងបលួយបន្តិចទាក់ទងជាមួយនឹងយុវជនដែលកំពុងតែធ្វើការនៅកូរ៉េហ្នឹងគឺថាគ្នាខ្លះហ្នឹងបានបែកពីកូនបានបែកពីភរិយារហូតដល់4 10ឆ្នាំអីក៏មានអញ្ចឹងដែរអញ្ចឹងការដែលតូចចិត្តឬក៏កំពុងតែភាពអយុត្តិធម៌នឹងធ្វើឲ្យពួកគាត់មិនអាចនៅស្ងៀមត្រូវតែចូលរួមនៅក្នុងការតស៊ូមតិដើម្បីទាមទាររោគយុត្តិធម៌ឲ្យខ្លួនឯងផងដើម្បីទាមទាររោគយុត្តិធម៌ឲ្យសង្គមជាតិរបស់ខ្លួនផងដោយសារតែពួកគាត់បានទៅឃើញដូចជាប្រទេសកូរ៉េខាងត្បូងដែលគេបានអនុវត្តនៅប្រជាធិបតេយ្យយ៉ាងខ្ជាប់ខ្ជួនហើយសម្បូរការងារធ្វើការងារក៏ល្អប្រជាជនយុវជនក៏មានភាពជឿនលឿន
ដោយមួយឡែកហើយមួយឡែកទៀតដូចជាប្រជាជនខ្មែរយើងដែលរាប់លានអ្នកដែលកំពុងតែធ្វើការនៅប្រទេសថៃហើយខ្លះហ្នឹងដែលខ្ញុំធ្លាប់ជួបប្រស័យតាក់ទងមួយចំនួនហ្នឹងគឺមិនដឹងថាថ្ងៃណាបានទៅប្រទេសកម្ពុជាវិញឬមួយក៏មានលទ្ធភាពទៅប្រទេសកំណើតវិញឬមួយក៏រហូតដល់ពេលណាមួយគាត់យល់ថាត្រូវទៅត្រឡប់ទៅវិញដើម្បីទៅរស់នៅជួបជុំក្រុមគ្រួសារដូច្នេះក្តីរំពឹងក្តីស្រមៃថាកម្ពុជាថ្មីដែលជាកម្ពុជាមានភាពស្មើគ្នាមានភាពយុត្តិធម៌ហើយនឹងមានភាពបញ្ចេញនៅក្នុងការក្តីស្រមៃរបស់ខ្លួនដូចជារៀនចប់ក្រុមគ្រួសារកសិករឬមួយក្រុមគ្រួសារតាមខេត្តដែលខិតខំប្រឹងប្រែងបេះពីមាត់បេះពីកបញ្ជូនកូនទៅរៀននៅភ្នំពេញមហាវិទ្យាល័យក៏ដោយរៀនសាលាបច្ចេកទេសក៏ដោយហ្នឹងគាត់ក្តីស្រមៃរបស់គាត់ហ្នឹងគ្រាន់តែចង់សង្ឃឹមថាឃើញកូនឃើញយុវជនរបស់យើងហ្នឹងមានការងារធ្វើដើម្បីឲ្យវាស័ក្តិសមទៅនឹងកិត្តិយសហើយចប់ហើយមិនចាំបាច់រោគខ្សែរោគបណ្ដាញដើម្បីបានចូលធ្វើការដូចជាពេលថ្មីថ្មីហ្នឹងយើងឃើញសមមានអ្នករត់ការដើម្បីអាចចូលធ្វើការក្របខណ្ឌរដ្ឋអីចឹងទៅគឺយើងចង់បានសង្គមមួយដែលរីកចម្រើនទាំងអស់គ្នាគឺជាសង្គមមួយដែលអាចទទួលស្គាល់នូវសមត្ថភាពនិងលទ្ធភាពហើយនឹងក្តីស្រមៃរបស់យុវជនរបស់កូនចៅទាំងអស់គ្នាខ្ញុំយល់ថាទាំងអស់នេះគឺនរណាក៏ដឹងដែរហើយប្រជាជនខ្មែរយើងដែលថាមាន17លានអ្នកហ្នឹងហើយប្រហែលជានៅក្នុងសមាជិកខ្លះនៃគណៈបកដឹកនាំអំណាចនេះពេលក៏គាត់មិនពេញចិត្តចំពោះភាពអយុត្តិធម៌ដូចជាការតាក់ទងជាមួយនឹងការបាត់បង់ដីធ្លីឬមួយក៏ Micro Finance ហ្នឹងក៏គាត់បានជួបឃើញក្រុមគ្រួសារសមាជិកក្រុមគ្រួសារឬក៏មិត្តភក្តិខ្លះហ្នឹងក៏គាត់ទូរងគ្រោះអីចឹងទៅអញ្ចឹងខ្ញុំចូលថាវាហាក់ដូចគឺជាស្ថានភាពអវ័យមួយដែលកំពុងតែរងចាំនៅស្ថានភាពអវ័យមួយដើម្បីអាចរកនៅក្តីសម័យឬក៏បំពេញក្តីសម័យរបស់ពួកគាត់បាទដូច្នេះគឺក្តីសម័យនេះគឺខ្ញុំយល់ថាកំពុងតែដាក់ជាប់នៅក្នុងទឹកចិត្តរបស់យុវជនកំពុងតែដាក់ជាប់នៅក្នុងទឹកចិត្តរបស់ប្រជាជនហើយខ្ញុំយល់ថានៅក្នុងពេលឱកាសល្អណាមួយគឺរដ្ឋាភិបាលឬក៏អាជ្ញាធរណាគួរតែស្ដាប់គួរតែផ្ដល់នៅតម្លៃទៅដល់ប្រជាជនរបស់ខ្លួនជាជាងការគៀបសង្កត់ជាជាងការបំបិទសិទ្ធិពីព្រោះថាទាំងអស់នេះមិនមែនជាក្តីស្រមៃមិនមែនជាក្តីបំណងរបស់ប្រជាជនទូទៅនោះទេបាទបាទអរគុណច្រើនលោកតាមិហៀងលោកប៉ាងវន្ទៀងខ្ញុំចង់សួរមួយនៅថ្ងៃនេះចាក់ប្រធានបន្តិចលោកហ៊ុនសែនហ្នឹងគឺថាបានតែចេញសេចក្តីប្រកាសបញ្ជាឲ្យមានការបង្កក់ទ្រព្យសម្បត្តិរបស់លោកលីសាមេតដែលដើម្បីទុកសងយកប្រាក់ហ្នឹងទៅសងប្រជាពលរដ្ឋដែលចាញ់បោកហើយលោកលីសាមេតហ្នឹងដូចជាទីប្រឹក្សាលោកហ៊ុនសែនផងមិនចឹងទេលោកលីសាមេតកាលពីមុនការបោះឆ្នោតហ្នឹងគឺថាបានចេញវីដេអូជ្រងច្រាំងចងាញ់ចងាំងសម្បើមណាស់ក្នុងការនិយាយគាំទ្រលោកហ៊ុនសែនគ្រប់បែបយ៉ាងហើយជាប្រតិភូរបស់លោកហ៊ុនសែនទៅទៀតក្នុងការចុះជួបជាមួយប្រជាពលរដ្ឋកម្មករអីជាដើមលោកប៉ាងវន្ទៀងបើមន្ត្រីនៅក្បែរលោកហ៊ុនសែនសុទ្ធតែជាមន្ត្រីដើរបោកប្រាស់ប្រជាពលរដ្ឋដូចជាលោកលីសាមេតអញ្ចឹងទៅហើយតើលោកហ៊ុនសែនគួរបើកការស៊ើបអង្កេតទៅលើមន្ត្រីមួយចំនួនទៀតដែរទេដូចជាអុកញ៉ាមួយចំនួនដែលនៅក្បែរគាត់ដើរបោកប្រាស់គេដូចលក់ផ្ទះខ្ចលលក់ដីខ្ចលអីជាដើមហ្នឹងមិនទាន់ត្រូវបានចាត់វិធានការនៅឡើយទេមិនទាន់ត្រូវបានបង្កក់ទ្រព្យសម្បត្តិអីនៅឡើយទេរហូតមកទល់ពេលនេះលោកប៉ាងវន្ទៀងខ្ញុំបានឃើញសារដែរលោកសារាឃើញលោកសានតសេសារឿងលោកលីសាមេតហើយចំណុចមួយនៅក្នុងសារគាត់គឺគាត់មាននិយាយច្រើនពីលោកលីសាមេតប៉ុន្តែចំណុចមួយគឺគាត់ថាលោកលីសាមេតមានច្បាយសុខម្នាក់នៅក្រុងរៃខ្សាត់ហ្នឹងថាសុខប៉ាន់លោកលីសាមេតហ្នឹង $300,000ដើម្បីបានតួនាទីជាច្បាយក្រុងណាហើយមានតែចាំតែមុននឹងខ្ញុំឆ្លើយសំណួរលោកសារ៉ាមានតែចាំតែមានតែថាប្រព័ន្ធនៅក្រៅការគ្រប់គ្រងរបស់លោកសារ៉ានឹងក្រុមគូសារហ្នឹងគឺប្រព័ន្ធពលួយអញ្ចឹងគេគិតគាត់តែច្រែនៃទូរទីមួយមួយសោះថារាប់សិបម៉ឺនណាមែនធម្មតាអញ្ចឹងប្រព័ន្ធហ្នឹងឆ្លងចាំងដូចម៉េចឆ្លងចាំងថាអ្នកដែលបានទូរទីហ្នឹងគាត់ចំណាយលុយដល់ពេលគាត់បានទូរទីហើយគាត់សង្ឃឹមថាគាត់បំរើជីវរដ្ឋគឺគាត់យកទូរទីដើម្បីរលុយមកវិញហើយមិនមែន
បែរតែធ្វើរលួយវិញរលួយបែរតែធ្វើរួចដើមគឺចំណេញសម្រាប់ក្រុមគូសាគាត់ហើយសម្រាប់បម្រើច ਵਾਈ តទៅទៀតហើយសម្រាប់អនាគតទៀតអញ្ចឹងបាទប្រទេសកម្ពុជាប្រព័ន្ធពុករលួយមិនងាយមិនក្រាបទេអើទោះបីលោកហ៊ុនសែនថាអញ្ចឹងហើយវាអាចថាអូអានឹងគ្រាន់តែជាការបោកប្រាស់របស់លោកលីសមេតនឹងតាមពិតគ្មានការឲ្យទូនទីដោយមានការសូកប៉ាន់លុយកាក់អីចឹងនេះប៉ុន្តែអាសានឹងមានន័យថាវាមានចរន្តអញ្ចឹងកើតឡើងនៅក្នុងប្រទេសកម្ពុជាហើយខ្ញុំខ្លួនឯងខ្ញុំធ្លាប់រស់ក្នុងប្រទេសកម្ពុជាប្រហែលជា40ឆ្នាំខ្ញុំហើយខ្ញុំប្រឡូកក្នុងកិច្ចការសង្គមប្រហែលជា20ឆ្នាំគឺខ្ញុំដឹងច្បាស់ខ្ញុំទទួលការប្តឹងពីវិជាប្រវត្តិច្រើនខ្ញុំដឹងគឺរឿងហ្នឹងមានការកើតឡើងច្រើនអានេះចំណុចទី1លោកសាដាចំណុចទី2លោកសាដាលើកឡើងអញ្ចឹងបើលោកហ៊ុនសែនចង់ប្រោនចិត្តធម៌រឿងអញ្ចឹងមែនតើណាក្នុងការអ្នកដែលបោកប្រាស់លុយកាក់ពីគេប្រើឈ្មោះលោកហ៊ុនសែននិងក្រុមគូសាគាត់បោកប្រាស់លុយពីវិជាប្រវត្តិពីអីហ្នឹងខ្ញុំថាឲ្យមានគណៈកម្មការអេក្រេឲ្យប្រព័ន្ធយុទ្ធអេក្រេឲ្យវិជាប្រវត្តិប្តឹងទៅហើយយើងធ្វើការស៊ើបអង្កេតទៅហើយឥឡូវរឿងលើគូឧទាហរណ៍ដូចលេងចណាយអញ្ចឹងត្រូវបានចាប់ខ្លួនប៉ុនសំណួរសួរថាតើវិធានការនៃការសងលុយដល់អ្នកចាញ់បោកចំៃលោកលេងនៅវត្តត្រាវិជាប្រវត្តិរកពាន់កុសាដែលចាញ់បោកនឹងគម្រោងទិញផ្ទះខ្យល់ទិញដីខ្យល់ហើយកិច្ចសន្យាដូរសាច់ចិត្តឥឡូវជាពាក់ផ្ទះអ្នកឯងប៉ុន្តែឥឡូវអ្នកឯងយកដីថាខ្ញុំឲ្យដីប៉ុនដីគឺមិនដឹងទៅណាទៀតហើយកិច្ចសន្យាទិញផ្ទះចង់ដូរដីក៏បានហើយអាដីនោះទិញទីតាំងនោះប៉ុន្តែរួចចង់ដូរទៅទីតាំងណាក៏បានអញ្ចឹងកិច្ចសន្យានោះមានឯងមិនអញ្ចឹងខ្ញុំថាជនបោកប្រាស់នៅជុំវិញលោកហ៊ុនសែននឹងច្រើនណាអញ្ចឹងឧទាហរណ៍លេងវត្តត្រាលោកសោមសធាជាមួយនឹងលោកអីដួងតារាដែលទីដែលជំនួយការរបស់លោកហ៊ុនសែននឹងនាំនេះប្រាប់ជាប្រវត្តិដែលស្វ័យរៀងរាប់ពាន់គ្រួសារលក់ដីឡូលក់ដីខ្ចោលហើយដល់ពេលដែលជាប្រវត្តិកំពុងមានបដកម្មក្រុមហ៊ុននឹងអត់សមជាប្រវត្តិនឹងគឺក្រុមហ៊ុននឹងកំពុងដើរប្រមូលលុយពីជាប្រវត្តិថែមទៀតហើយដាក់សម្ពាធឲ្យជាប្រវត្តិថាបើដែរឯងអត់បង់លុយបន្តលុយវត្តតែឯងនឹងអាចបាត់ទៅគូគម្រោងតែឯងនឹងដឹងថាដីនឹងដឹងថាអត់បានបងអីឡើងឡើងអញ្ចឹងប្រព័ន្ធរដ្ឋាភិបាលនៃប្រទេសកម្ពុជាបច្ចុប្បន្ននឹងគឺជាប្រព័ន្ធការពារជនទុច្ចរិតជាការពារភាពសុចរិតហើយទាំងរយុទ្ធធរជួនជនរងគ្រោះខ្ញុំឧទាហរណ៍លីយុផាត់រងការចាត់ប្រកាន់ពីរដ្ឋាភិបាលអាមេរិកដាក់ទណ្ឌកម្មពីរដ្ឋាភិបាលអាមេរិកតែក៏មិនសហការមួយរដ្ឋាភិបាលអាមេរិកសុំផោះតាំងទាំងឡាយដែលរដ្ឋាភិបាលអាមេរិកមានដើម្បីដាក់ទណ្ឌកម្មយកមកធ្វើការស៊ើបអង្កេតហើយចាត់ការបកគលលងចាំៃប៉ុន្តែខ្ញុំថាអត់មានសកម្មភាពទេពីរដ្ឋាភិបាលរបស់គ្រួសារហ៊ុននឹងឥឡូវចេះលោកប៉ាងកន្ទឿឥឡូវលោកហ៊ុនសែនចេះប្រើពាក្យបង្កកទ្រព្យសម្បត្តិអីយកលុយទៅសងវិជាវរដ្ឋដែរហើយកន្លងមកដោយលោកប៉ាងកន្ទឿលើកឡើងចឹងថាអាមេរិកបានបង្កកទ្រព្យសម្បត្តិលោកលីយ៉ុងផាត់អីចឹងទៅបិទទិដ្ឋការអីចឹងទៅហេតុអីបានជាលោកហ៊ុនសែនចាំបាច់តើតាអាមេរិកធ្វើហេតុអីបានជារដ្ឋាភិបាលរបស់គាត់មិនព្រមធ្វើចំណុចនេះដើម្បីបង្ហាញទៅអន្តរជាតិវិញលោកប៉ាងកន្ទឿធ្វើយើងធ្វើចំណុចរបស់ខ្ញុំគឺដូចយើងនិយាយខាងដើមស្អីដែលលោកហ៊ុនសែនធ្វើមិនមែនធ្វើជាលក្ខណៈប្រព័ន្ធមិនមែនធ្វើទៅតាមផ្លូវច្បាប់ហើយមិនមែនធ្វើដើម្បីភាពសុចរិតនៅក្នុងសង្គមទេគឺគាត់ធ្វើមួយមួយដើម្បីប្រជាប្រិយភាពរបស់គាត់ទេហើយលើកលែងតែដណ្ដាហ្នឹងវាអស់ខ្យល់ដូចថារបៀបដូចអស់សាច់ហើយទៅសល់ឆ្អឹងគឺគាត់បោះឆ្អឹងហ្នឹងមួយអញ្ចឹងទៅឲ្យប្រជាប្រិយមើលឃើញថាគាត់ធ្វើដែរអានឹងខ្ញុំថាវាទស្សនវិជ្ជាចាក់ស្ាយនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នគឺអញ្ចឹងខ្ញុំឧទាហរណ៍ដូចលោកត្រីភិបអីរងការដាក់ទណ្ឌកម្មពីអាមេរិកហើយយើងមើលប្រៃឈើតារាក៏ខ្ទេចខ្ទាំអីហើយមានការចាប់ប្រកាន់ពាក់ព័ន្ធទៅនឹងបទឧក្រិដ្ឋច្រើនណាស់ប៉ុន្តែសួរថាចំណាត់ការរបស់រដ្ឋាភិបាលរបស់លោកហ៊ុនសែនយ៉ាងម៉េចតាំងពីគាត់ដឹកកាន់អំណាចរហូតដល់បច្ចុប្បន្នលោកហ៊ុនម៉ាណែតកាន់អំណាចតើម៉េចគឺអត់មានចំណាត់ការអីទេអញ្ចឹងប្រព័ន្ធនៃការគ្រប់គ្រងរបស់លោកហ៊ុនសែនបច្ចុប្បន្ននឹងគឺជាប្រព័ន្ធនៃការការពារអូក្រិដ្ឋជនជាជាងប្រព័ន្ធការពារយុត្តិធម៌ហ្នឹងចំណុចទី1ចំណុចទី2ខ្ញុំចង់ភ្ជាប់មួយលោកតមីហៀងរឿងការរៀបចំរដ្ឋាភិបាលឬក៏អយុត្តិធម៌សង្គមសប្តាហ៍នេះណាដែលលោកហ៊ុនសែនកំពុងតែធ្វើមិនមែនតែអយុត្តិធម៌ចំពោះយុវជនឬក៏សមាជិកគណៈបព្វជិជនកម្ពុជាទេគឺអយុត្តិធម៌ទៅដល់យុវជននិងប្រជាប្រដ្ឋខ្មែរទាំងមូលខ្ញុំអធិរោរឿងការរៀបចំរដ្ឋាភិបាលនេះក្រសួងណាដែលឪពុកម្ដាយស្របកាន់នៅពេលឪពុកឬក៏ម្ដាយហ្នឹងចុះចេញពីតម្លៃគឺកូនឡើងបន្តអញ្ចឹងសំណួរសួរថា
តើយុវជនតែគាំទ្រគណៈបកប្រជាជនកម្ពុជារាប់លានអ្នកនេះគាត់មានឱកាសទេទៅកាន់តំណែងហ្នឹងបើឃើញប្រព័ន្ធហ្នឹងគឺតគ្រួសារមកបើថាក្រសួងហ្នឹងក្រសួងរបស់គ្រួសារទីបាញ់គឺតពីឪពុកតកូនយ៉ាងក្រសួងរបស់គ្រួសារលោកសខេងគឺតពីឪពុកតកូនហ្នឹងក្រសួងរបស់គ្រួសារលោកចោមប្រសិទ្ធតពីឪពុកតកូនគឺឃើញតាំងពីថ្នាក់ខេត្តថ្នាក់ស្រុកគឺតអញ្ចឹងដូចគ្នាអញ្ចឹងសំលូធ្វើថាតើយុវជនឬក៏សកម្មជនគណៈបកប្រជាជនកម្ពុជារាប់លានអ្នកហ្នឹងដែលតស៊ូគាំទ្រលោកហ៊ុនសែនហ្នឹងតើមានសង្ឃឹមខ្លួនឯងនឹងទៅមានលទ្ធភាពកាន់តំណែងដើម្បីបោះប្រើប្រាស់នៅចំណេះដឹងជាបច្ចេកទេសរបស់ខ្លួនហ្នឹងគឺអត់ទេអញ្ចឹងអាហ្នឹងវាជាយុទ្ធធម៌មួយចំពោះសមាជិកនិងយុវជនគណៈបកប្រជាជនកម្ពុជាប៉ុន្តែរឿងអញ្ចឹងក៏វាយុទ្ធធម៌ចំពោះពលរដ្ឋខ្មែរទាំងមូលព្រោះជាប្រព័ន្ធមួយมันបើកទលាយប្រព័ន្ធមួយវាមានការប្រកួតប្រជែងដោយសមត្ថភាពមិនមានការប្រឡាកាសដោយស្មារតីគ្នាដើម្បីពលរដ្ឋខ្មែរជាទូទៅអាហ្នឹងខ្ញុំថាវាជារឿងអយុត្តិធម៌ហើយរឿងអយុត្តិធម៌ទៀតនេះគឺអ្នកដែលកំពុងកាន់តំណែងនៅក្នុងគណៈបព្វជិជនបច្ចុប្បន្ននេះកាន់តំណែងក្នុងរដ្ឋាភិបាលនេះថ្មីក៏ខ្លួនឯងមានតំណែងជារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មជារដ្ឋមន្ត្រីក្រសួងនេះក្រសួងនោះក៏ដោយប៉ុន្តែអាទស្សនៈអីហ្នឹងត្រូវតែបញ្ចេញទៅតាមអ្វីដែលលោកហ៊ុនសែនចង់និយាយចឹងចំណេះដឹងខ្លួនឯងរៀនពីសាលាចំណេះដឹងខ្លួនឯងរៀនពីគ្រូពីតុបចាងអស់លោកហ៊ុនសែននិយាយអីគឺកលៃយ៉ាងដឹងទៅតែម្ដងខ្ញុំឧទាហរណ៍ឬករណីលោកកឹមសុខាចៅក្រមរៀនច្បាប់មកពីក្រៅប្រទេសក្នុងប្រទេសរៀនទៅអស់ប៉ុន្តែនៅពេលដែលធ្វើសាលក្រមកាត់ទោសលោកកឹមសុខាលោកហ៊ុនសែនចាំបានអីត្រូវខំទៅសេរឿងដឹងខ្ញុំឧទាហរណ៍ឬបត់ក្រិតចាប់ប្រកាន់លោកកឹមសុខាបត់ក្បត់ជាតិគ្រប់កាត់ជាមួយរដ្ឋបរទេសអីចឹងណានៅក្នុងមាត្រា443ច្បាប់ព្រហ្មទណ្ឌនៃប្រទេសកម្ពុជាហ្នឹងគឺហើយអ្នកធ្វើច្បាប់មកពីក្រសួងយុត្តិធម៌នៃប្រទេសកម្ពុជាធ្លាប់បកស្រាយធ្លាប់និយាយក្នុងសភាហើយមាននៅក្នុង YouTube ទល់បច្ចុប្បន្នអាការបកស្រាយក្បត់ក្បត់ជាតិហ្នឹងមានន័យថាតតនារាម្នាក់ជាពលរដ្ឋខ្មែរហ្នឹងនាំបរទេសមកមិនខ្លួនឯងធ្វើណាខ្លួនឯងនាំបរទេសហ្នឹងមកបរទេសហ្នឹងបកបទុស្រាយឬក៏បរទេសហ្នឹងឆ្លៀនពៀនអញ្ចឹងណាហើយអាខ្លួនឯងអ្នកនាំហើយក៏អ្នកធ្វើចារកម្មឲ្យហ្នឹងបានជាប់ទោសពីបទក្បត់ជាតិហើយបើយើងធ្វើករណីលោកកឹមសុខាអត់មានអញ្ចឹងដល់ពេលតុលាការដំបូងដែលចាប់ប្រកាន់លោកកឹមសុខាគឺចាប់ប្រកាន់លោកកឹមសុខាឲ្យបដិវត្តពណ៌បដិវត្តមិនមែននាំបរទេសមករឿងស្អីបដិវត្តពណ៌រឿងស្អីណានេះឬបដកម្មរឿងអីអាហ្នឹងមិនមែននាំបរទេសមកទេប៉ុន្តែចៅក្រមហ្នឹងគឺຕົកអាចំណេះដឹងបច្ចេកទេសចាររបស់គឺតែស្រាប់លោកហ៊ុនសែនឲ្យធ្វើអីគឺធ្វើដល់អញ្ចឹងវារឿងអយុត្តិធម៌ច្រើនណាស់ដែលលោកហ៊ុនសែនធ្វើអយុត្តិចំពោះមន្ត្រីគាត់ចំពោះសមាជិកគណៈបកប្រជាជនកម្ពុជាហើយនិងចំពោះប្រជារដ្ឋខ្មែរទាំងមូលបាទអរគុណច្រើនលោកប៉ាងទៀងលោកតាមិញហៀងបាទសំទោសផងដោយសារតែពេលវេលានៅអូស្ត្រាលីនឹងកាន់តែយប់ជ្រៅទៅហើយបាទប្រហែលជាភ្លឺទៅហើយនៅទីនោះនៅថ្ងៃនេះលោកបានអំពាវនាវឲ្យពលរដ្ឋខ្មែរក្នុងប្រទេសអូស្ត្រាលីបោះឆ្នោតគាំទ្រលោកមេឃប៊ុនឡាយដែលជាបេក្ខជនចៅសង្កាត់ក្នុងតំបន់ Springvale នៅក្នុងប្រទេសអូស្ត្រាលីនេះក្នុងការបោះឆ្នោតជ្រើសរើសចៅសង្កាត់សម្រាប់អាណត្តិថ្មីដែលនឹងត្រូវចាប់ផ្ដើមពីថ្ងៃនេះរហូតដល់ថ្ងៃទី25ខែតុលាឆ្នាំ2024នេះតើបញ្ហានេះលោកមានការអំពាវនាវទៅកាន់ពលរដ្ឋខ្មែរជាពិសេសពលរដ្ឋខ្មែរដែលរស់នៅក្នុងប្រទេសអូស្ត្រាលីនឹងបែបណាដែរទៅបន្ថែមទៀតជុំវិញការបោះឆ្នោតជ្រើសរើសចៅសង្កាត់ថ្មីនេះបាទលោកតាមិញហៀងបាទពិតប្រាកដណាស់សូមអរគុណលោកតាំងសាដាគឺការបោះឆ្នោតក្រុមប្រឹក្សាឬមួយក៏ឃុំសង្កាត់នេះគឺកំពុងតែបានធ្វើនៅក្នុងរដ្ឋវិទ្យាគ្រប់79ឃុំសង្កាត់នៅក្នុងរដ្ឋវិទ្យាតែម្ដងដោយឡែកនៅក្នុងសាលាក្រុងដែនដំណងដែលមានយើងហៅថាសង្កាត់ឬក៏មណ្ឌល Springvale Central ហ្នឹងគឺមានខ្មែរយើងរស់នៅហើយជាតាំងពីដើមមកហ្នឹងគឺមានលំជាយហនដែលគាត់ធ្លាប់ធ្វើជាចៅសង្កាត់តាំងតែពីឆ្នាំ1993រហូតទៅដល់ឆ្នាំ2020ទៅគាត់រត្រែតហើយក្រោយមកទៀតគឺមានលោកលឹមសួរឬក៏រិទ្ធិសួរលឹមគាត់បានធ្វើជាចៅសង្កាត់ពីឆ្នាំ2020រហូតមកដល់បច្ចុប្បន្ននេះខ្ញុំយល់ឃើញថាតែយើងមានឱកាសនៅក្នុងការធ្វើម៉េចឲ្យ
សំឡេងខ្មែររបស់យើងនឹងអាចនៅតែជាតំណាងនៅក្នុងសង្កាត់នេះដូច្នេះហើយបានជាលោកមេងបន្លាយដោយសារតែលោកលឹមស៊ូក៏ត្រូវទៅឈរមណ្ឌលផ្សេងទៀតហើយដូច្នេះមណ្ឌល Springvale Central នេះដែលមានផ្នែកខ្លះនៃតំបន់ Springvale Springvale South and Nova Park នឹងដែលមានខ្មែរយើងរស់នៅក៏ប៉ុន្តែបើទោះបីជាខ្មែរយើងរស់នៅក៏ដោយចំនួនស្ថិតិរបស់យើងនឹងគឺវារាប់ថាវាតិចបើប្រៀបធៀបជាមួយនឹងជាតិសាសន៍ផ្សេងផ្សេងទៀតដូច្នេះហើយបានជាខ្ញុំគាំទ្រការឈរជាបេក្ខភាពរបស់លោកមេងបឡាយបានស្គាល់គាត់យូរហើយតាំងតពីគាត់នៅរៀនជានិស្សិតគឺគាត់ធ្វើការស្ម័គ្រចិត្តឲ្យវត្តអារាមហើយនៅអង្គការផ្សេងផ្សេងទៀតរហូតដល់ពេលគាត់រៀននៅមហាវិទ្យាល័យគឺគាត់រៀនផ្នែកខាងវិស្វកម្មសំណង់គឺ Civil Engineer បន្ទាប់មកគាត់ក៏បានចូលធ្វើការជាទីប្រឹក្សារបស់នៅក្នុងពេលនោះគឺអតីតមេដឹកនាំបពប្រឆាំងនៃគណៈបពពលករតែម្ដងដែលធ្វើការជាយូរគាត់រាប់ថាជាខ្មែរទី1ហើយដែលបានធ្វើការជាទីប្រឹក្សាឲ្យរដ្ឋមន្ត្រីហើយជាអតីតមេដឹកនាំបពប្រឆាំងផងដែរនោះនៅក្នុងប្រទេសអូស្ត្រាលីដូច្នេះហើយបច្ចុប្បន្ននេះទៀតគឺគាត់មិនត្រឹមតែបានប្រឡូកនៅក្នុងសហគមន៍ខ្មែរជាច្រើនឆ្នាំដោយបានលើកឡើងមកទេគាត់ជាយើងហៅថាភ្នាក់ងារអន្តរប្រវេសគឺគាត់មានក្រុមហ៊ុនរបស់ខ្លួនឯងហ្នឹងគឺនៅក្នុងតំបន់ Springvale ហ្នឹងតែម្ដងដូច្នេះបេក្ខភាពរបស់គាត់ហ្នឹងគឺមានន័យសំខាន់ណាស់ដែលថាយើងចង់ធ្វើម៉េចឲ្យមានខ្មែរយើងមួយរូបទៀតដើម្បីអាចចូលទៅជាក្រុមប្រឹក្សាសាលាក្រុងឬក៏ចៅសង្កាត់ដើម្បីចូលរួមដោះស្រាយជាផលប្រយោជន៍ទៅដល់សហគមន៍ខ្មែរយើងដែលមានបងប្អូនរស់នៅក្នុងតំបន់ Springvale Springer South ហើយនៅ Noble Park ដូច្នេះគឺខ្ញុំសូមអំពាវនាវសម្រាប់បងប្អូនខ្មែរដែលមានកាតព្វកិច្ចនៅក្នុងការចូលរួមការបោះឆ្នោតដែលចាប់ដើមធ្វើតាំងពីថ្ងៃទី7ដល់ថ្ងៃទី25ខែមុខនេះគឺបោះឆ្នោតជាកញ្ចប់ហ្នឹងគឺសូមគាំទ្រដល់បេក្ខភាពរបស់លោកមេងបន្លាយដែលខ្ញុំជឿជាក់ថាលោកមានសមត្ថភាពមានទេពកោសល្យហើយនឹងមានការយកចិត្តទុកដាក់ពីព្រោះថាគាត់គឺជាបុគ្គលដែលបានមានបទពិសោធន៍គ្រប់គ្រាន់ហើយខ្ញុំដឹងថាគាត់នឹងខិតខំប្រឹងប្រែងធ្វើការជាតំណាងឲ្យសំឡេងសហគមន៍ទូទៅដែលរួមមានសហគមន៍ខ្មែរយើងផងហ្នឹងអាចពឹងពាក់បានអាចទាមទារឲ្យផលប្រយោជន៍ទៅដល់សហគមន៍នៅក្នុងមណ្ឌលរបស់គាត់ដែលកំពុងតែចូលឈ្មោះនេះបាទបាទ Springvale តើមានបេក្ខជនខ្មែរប្រមាណអ្នកក្នុងការប្រកួតប្រជែងនេះបាទលោកតាមីហៀងនៅក្នុងមណ្ឌល Springvale Central នេះគឺមានបេក្ខជនសរុប6នាក់ហើយនៅក្នុងនោះគឺបេក្ខជនខ្មែរតែលោកមេងបន្លាយនោះទេដូចដែលបានជម្រាបគឺថាស្ថិតិរបស់ខ្មែរយើងគឺមានចំនួនតិចបើប្រៀបធៀបជាមួយនឹងជាតិសាសន៍ផ្សេងទៀតក៏ប៉ុន្តែក៏លោកគឺតាំងតពីឆ្នាំ98គឺមានអ៊ំជាយហុនគាត់បានជាប់ឆ្នោតនឹងហើយរហូតដល់ឆ្នាំ2020ទើបគាត់រត្រែតក្រោយមកទៀតមានអ៊ំលឹមស៊ូដែលគាត់ឈរពីជាប់បានពីឆ្នាំ2020ដល់2024ក៏ប៉ុន្តែដោយសារតែអ៊ំលឹមស៊ូគាត់មិនបានឈរបន្តដោយសារតែគាត់មានគម្រោងទៅឈរនៅមណ្ឌលផ្សេងដូច្នេះទើបលោកមេម្លាយគាត់សម្រេចចិត្តថាធ្វើម៉េចឲ្យមានសម្លេងខ្មែរយើងនៅក្នុងមណ្ឌលនេះបន្តទៀតបាទបាទបាទលោកលោកតាមិញហៀងដើម្បីបោះឆ្នោតគ្រប់គ្រងលោកមេឃបន្លាយឲ្យជាប់ឆ្នោតជាចៅសង្កាត់បានហ្នឹងថាតើពលរដ្ឋខ្មែរត្រូវធ្វើដូចម្តេចខ្លះទៅបាទលោកតាមិញហៀងជាសម្រាប់បងប្អូនខ្មែរដែលមានកាតព្វកិច្ចបោះឆ្នោតសូមជម្រាបថានៅក្នុងរដ្ឋបេតូរីយ៉ាឬក៏នៅក្នុងប្រទេសអូស្ត្រាលីនេះការបោះឆ្នោតជាកាតព្វកិច្ចដូច្នេះអ្នកដែលជាសញ្ជាតិអូស្ត្រាលីហើយមានកាតព្វកិច្ចបោះឆ្នោតហ្នឹងគាត់នឹងទទួលបាននៅសម្បត្តិជាកញ្ចប់ពីគណៈកម្មការរៀបចំការបោះឆ្នោតយើងហៅថាគោជោបហើយគណៈកម្មការរៀបចំការបោះឆ្នោតនៅក្នុងរដ្ឋបេតូរីយ៉ាចាប់ពីថ្ងៃទី7ខែតុលារហូតទៅដល់ 2-3 ថ្ងៃបន្ទាប់ទៀតហ្នឹងគឺនឹងទទួលបាននៅកញ្ចប់នៃការបោះឆ្នោតយើងហៅថាបោះឆ្នោតតាមប៉ុស្តិ៍គឺបានសេចក្តីថាពេលដែលបងប្អូនទទួលបានកញ្ចប់បោះឆ្នោតនេះហើយហ្នឹងគឺនឹងមានទទួលនៅបានបោះឆ្នោតនៅក្នុងកញ្ចប់ហ្នឹងតែម្ដងហើយបើសិនជាគាំទ្របេក្ខជនណាមួយគឺយើងត្រូវបំពេញបេក្ខជននោះដាក់លេខ1ហើយនឹងបេក្ខជនបន្តឧទាហរណ៍ថាដូចជានៅក្នុងមណ្ឌល Springvale Central នេះមានបេក្ខជន6នាក់ហើយលោកមេងម្លាយគឺគាត់បានចាប់ឆ្នោតហ្នឹងគឺបានលេខរៀងលេខ1គឺឈ្មោះរបស់គាត់នៅលើគេហើយបេក្ខជនផ្សេងទៀតហ្នឹងបន្តបន្តរហូតដល់គ្រប់6នាក់តែម្ដងដូច្នេះសម្រាប់បងប្អូនដែលគាំទ្រលោកមេងម្លាយហើយចង់ឃើញគាត់
បានជាប់ឆ្នោតជាចៅសង្កាត់នឹងត្រូវសរសេរលេខ1នៅក្នុងប្រអប់សម្បត្តិឈ្មោះរបស់គាត់ហើយលេខ2លេខ3លេខ4តាមគំរូនៃបានបោះឆ្នោតហ្នឹងទៅរហូតដល់6បេក្ខជនបានសេចក្តីថាដាក់លោកលេខមេបន្លាយលេខ1បេក្ខជនផ្សេងៗទៀតតាមចំណងចំណូលចិត្តធ្វើម៉េចឲ្យបានគ្រប់ប្រអប់ចំនួន6នាក់ដើម្បីយកជាការបានហើយដាក់បោះឆ្នោតហើយហ្នឹងគឺយើងយកសម្បត្តិហ្នឹងយកទៅដាក់នៅប៉ុស្តិ៍សម្បត្តិវិញឲ្យបានមុនថ្ងៃទី25ខែតុលាដែលជាថ្ងៃកំហិតបាទបាទលោកតមិញហៀងបើសិនជាលោកមេបន្លាយជាប់ឆ្នោតជាចៅសង្កាត់មែនថាតើគាត់នឹងអាចផ្ដល់អត្ថប្រយោជន៍បែបណាដល់សហគមន៍ជាពិសេសពលរដ្ឋខ្មែរហ្នឹងថាតើពួកគាត់នឹងអាចរំពឹងអ្វីបានពីលោកមេបន្លាយបាទដោយដែលខ្ញុំបានឧទ្ទិសនាមពីដើមអំបញ្ញមិញគឺលោកមេបន្លាយគឺតាំងតែពីនៅធ្លាប់ជានិស្សិតនៅសាកលវិទ្យាល័យនៅពេលនោះគឺគាត់បានធ្វើការស្ម័គ្រចិត្តឲ្យវត្តអារាមយើងហៅថាវត្តធំហើយក្រោយមកទៀតគាត់បានចូលរួមសកម្មភាពជាមួយនឹងសហគមន៍ខ្មែរយើងនឹងជាច្រើនហើយនៅពេលដែលគាត់ធ្វើការងារសំខាន់របស់គាត់ដែលខ្ញុំយល់ថាអាចយល់អំពីរដ្ឋបាលអាចយល់អំពីកតបកិច្ចតាក់ទងជាមួយនឹងសាលាក្រុងហ្នឹងគឺគាត់ធ្លាប់បានចូលរួមដោះស្រាយបញ្ហាជាច្រើននៅក្នុងនាមគាត់ធ្លាប់ធ្វើជាប្រឹក្សាឬមួយក៏ទីប្រឹក្សាឲ្យរដ្ឋមន្ត្រីដែលធ្លាប់ជានៃមេគណៈបកប្រឆាំងផងដែរហ្នឹងនៅក្នុងប្រទេសអូស្ត្រាលីដូច្នេះបទពិសោធន៍របស់គាត់ហ្នឹងគឺមានហើយគាត់និយាយភាសាខ្មែរបានល្អទំនាក់ទំនងក៏បានល្អអ្វីដែលខ្ញុំជឿជាក់ហ្នឹងគឺគាត់គឺជាបុគ្គលដែលចូលចិត្តស្ដាប់ហើយនឹងពិចារណារួចហើយធ្វើការបំរើសហគមន៍ខ្មែរហ្នឹងសហគមន៍ខ្មែរយើងគឺមានលោកមេម្លាយខ្ញុំយល់ថាជាសំណាងរបស់សហគមន៍របស់យើងដូច្នេះសំខាន់គឺសហគមន៍ខ្មែរហ្នឹងគឺត្រូវឈរជាមួយគាត់ហើយការអំពាវនាវរបស់ខ្ញុំហ្នឹងគឺយើងគ្រប់គ្រងសំឡេងឬក៏បេក្ខភាពរបស់លោកមេម្លាយដោយការបោះឆ្នោតជូនគាត់លេខ1ហើយនឹងបេក្ខជនផ្សេងៗទៀតនៅក្នុងមណ្ឌលហ្នឹងឲ្យគ្រប់លេខដើម្បីឲ្យសិលាឆ្នោតរបស់យើងយកជាការបានធ្វើម៉េចបើមានសំឡេងរបស់ខ្មែរដើម្បីគាត់អាចចូលរួមនៅក្នុងការដោះស្រាយឬមួយក៏រកផលប្រយោជន៍ឲ្យសហគមន៍ខ្មែររបស់យើងនៅក្នុងមណ្ឌល Springvale Central ដែលមានសង្កាត់ Springvale ហើយនឹងបែកខ្លះនៃ Springvale South ហើយនឹង Noble Park បាទបាទអរគុណច្រើនលោកតាមីហៀងជាចុងក្រោយមានលោកមានអ្វីចង់បន្ថែមដែរទេតទៅទៅនឹងកម្មវិធីផ្សាយរបស់យើងនៅក្នុងរាត្រីនេះបាទខ្ញុំសូមអរគុណលោកតាំងសាដាដែលតែងតែផ្ដល់ឱកាសឲ្យការបោះឆ្នោតឃុំសង្កាត់នៅទីនេះពិតមែនតើវាឆ្ងាយពីសហរដ្ឋអាមេរិកក៏ប៉ុន្តែនេះគឺជាការចូលរួមរបស់សហគមន៍ខ្មែរនៅក្នុងការបំពេញកាតព្វកិច្ចជាពលរដ្ឋផងនៅក្នុងការចូលរួមនៅក្នុងការបម្រើសហគមន៍ទូទៅនៅក្នុងប្រទេសអូស្ត្រាលីនេះនៅក្នុងនាមជាប្រទេសប្រជាធិបតេយ្យហើយខ្ញុំមានមោទនភាពណាស់ដែលបានធ្វើជាសមាជិកសភាបើទោះបីជានៅរយៈពេលខ្លីក៏ដោយហ្នឹងក៏ប៉ុន្តែខ្ញុំបានចាត់ទុកថាបទពិសោធន៍ដែលបានឆ្លងកាត់ហើយនឹងបានបម្រើសហគមន៍ទូទៅក្នុងនាមជាសមាជិកក៏ដោយពីព្រោះថាខ្ញុំក៏ធ្លាប់ធ្វើជាក្រុមប្រឹក្សាសាលាក្រុងរយៈពេល6ឆ្នាំហើយខ្ញុំបានដឹងច្បាស់ថាអត្ថប្រយោជន៍ឬមួយក៏ការចូលរួមពីសហគមន៍ពហុវប្បធម៌ដូចជាសហគមន៍ខ្មែរយើងដែលមានប្រពៃណីចូលរួមបោះឆ្នោតចូលរួមចែកសិលឹកឆ្នោតហើយនឹងការគាំទ្រនៅបេក្ខភាពដែលជាជនជាតិខ្មែរនៅក្នុងប្រទេសពហុវប្បធម៌នេះគឺមានសារៈសំខាន់ដើម្បីយើងបង្ហាញឲ្យបានដឹងទៅដល់សហគមន៍ផ្សេងៗថាខ្មែរយើងមានសម្លេងខ្មែរយើងមានចំណាត់ការខ្មែរយើងមានការចូលរួមមករស់នៅក្នុងប្រទេសអូស្ត្រាលីមិនមែនត្រឹមតែជាជនពីខ្លួនស្ពាយបង្វេចមួយបង្វេចពីប្រទេសកំណើតឬក៏ពីជំរំមកដល់ហើយយើងភ្លេចនៅកាតព្វកិច្ចរបស់យើងទេគឺយើងមិនបានធ្វើអញ្ចឹងទេតែផ្ទុយទៅវិញគឺយើងបានចូលរួមនៅក្នុងការកសាងសង្គមជាតិនៅក្នុងការកសាងសង្គមនៅក្នុងប្រទេសនេះដើម្បីឲ្យគេបានស្គាល់ថាខ្មែរយើងមកពីណាមានប្រវត្តិយ៉ាងដូចម្ដេចហើយយើងបានខិតខំប្រឹងប្រែងក្នុងនាមជាសហគមន៍តែមូលតែម្ដងនោះគឺខ្ញុំមានកិត្តិយសដែលដូចដែលបានឃើញកន្លងមកហ្នឹងគឺនៅក្នុងរដ្ឋវិទ្យាល័យនេះគឺហើយនឹងរដ្ឋផ្សេងៗទៀតហ្នឹងគឺបងប្អូនខ្មែរយើងសហគមន៍ខ្មែរយើងហ្នឹងបានខិតខំប្រឹងប្រែងណាស់នៅក្នុងការបញ្ចេញស្នាដៃនៅក្នុងការបង្អួតនៅវប្បធម៌អរិយធម៌របស់យើងរហូតដល់មានការសាងសង់វត្តអារាមរហូតដល់មានទីស្នាក់ការសមាគមខ្មែរជាដើមហ្នឹងនេះហើយគឺជាកិច្ចការជាសមិទ្ធផលក្នុងនាមជាខ្មែរអ្នកអន្តរប្រវេសន៍ក៏ប៉ុន្តែយើងមិនដែលភ្លេចនៅដើមកំណើត
ហើយក៏យើងបានបំពេញកាតព្វកិច្ចជាសមាជិកនៅក្នុងសហគមន៍នៅក្នុងប្រទេសទី2ដែលជាប្រទេសដើមកំណើតរបស់កូនហើយនឹងចៅរបស់ពួកយើងតទៅមុខទៀតណាបាទសូមអរគុណច្រើនលោកតាមីហៀងលោកប៉ាងវន្ទៀងជាចុងក្រោយមានអ្វីចង់បន្ថែមបាទសូមជឿលោកសាដាទី1ខ្ញុំឆ្លៀតឱកាសនេះគឺសម្ដែងនៅសេចក្តីគោរពចំពោះពលរដ្ឋខ្មែរជាពិសេសអ្នកនៅក្រៅប្រទេសដែលធ្វើសកម្មភាពសស្រាក់ស្រាំដើម្បីប្រទេសជាតិថ្មីបើខ្លួនរស់នៅទីតាំងដែលមានសេចក្តីសុខអីក៏ដោយហើយខ្ញុំថាការចូលរួមរបស់ពលរដ្ឋខ្មែរក្រៅប្រទេសនេះគឺមានផលប្រយោជន៍ខ្លាំងណាស់ចំពោះប្រទេសជាតិយើងឧទាហរណ៍ដូចតាំងពីជំនាន់ទសវត្សរ៍80ជាងពេលដែលវៀតណាមគ្រប់គ្រងប្រទេសកម្ពុជាបើគ្មានការចូលរួមពីខ្មែរក្រៅប្រទេសសស្រាក់ស្រាំនេះគឺអត់មានកិច្ចប្រឹងប្រែងទីក្រុងប៉ារីសទេហ្នឹងចំណុចទី1ចំណុចទី2សប្តាហ៍ថ្ងៃនេះគឺសង្គមយើងមានការធ្លាក់ចុះដុនដាបខ្លាំងហើយនៅពេលដែលក្នុងស្រុកមានការគៀបសង្កត់បិទសម្លេងឬក៏គៀបសង្កត់គ្រប់យ៉ាងគឺខ្មែរក្រៅប្រទេសនេះនៅតែមានតួនាទីសំខាន់ហើយមិនថាសំខាន់ឬការតស៊ូប្រទេសរឿងយុទ្ធធម៌រឿងសិទ្ធិនឹងរឿងជាតៃសប្តាហ៍ថ្ងៃនេះរឿងសេដ្ឋកិច្ចនៃប្រទេសកម្ពុជាក៏ខ្មែរក្រៅប្រទេសបានចូលរួមច្រើនណាស់លោកសុខអសានធ្លាប់ចាប់ទុកខ្មែរក្រៅប្រទេសជាពិសេសអ្នកដែលមកធ្វើការក្រៅប្រទេសជាវិរៈបរោះព្រោះខ្ញុំថាតាំងអ្នកដែលមកធ្វើការក្រៅប្រទេសតាំងពីជាបរោះខ្មែរដែលរស់នៅជាអចិន្ត្រៃយ៍នៅតាមប្រទេសនានាគឺមានការចូលរួមទៅលើផ្នែកសេដ្ឋកិច្ចច្រើនតាមរយៈនៃការផ្ញើលុយជួយឧបត្ថម្ភបងប្អូនតាមរយៈការជួយឧបត្ថម្ភគម្រោងផ្សេងៗអញ្ចឹងមានការជួយច្រើនអញ្ចឹងខ្ញុំថាការបន្តនៃការគាំទ្រនៃការតស៊ូបែបនេះគួរចូលរួមបន្តទៀតចំណុចចុងក្រោយគឺខ្មែរទាំងក្នុងទាំងក្រៅប្រទេសខ្ញុំថាទោះបីការតស៊ូរបស់យើងដើម្បីប្រជាធិបតេយ្យនិងសិទ្ធិមនុស្សវាមានការលំបាកហើយដើម្បីយុទ្ធសាស្ត្រសង្គមមានការលំបាកប៉ុន្តែខ្ញុំថាយ៉ាងណាក៏ដោយយើងត្រូវតែបន្តការតស៊ូទៀតនៅពេលដែលយើងលំបាកពួកអ្នកដឹកនាំប្រជាការគឺការតំណភាពអំពីការគៀបសង្កត់ប៉ុន្តែនៅពេលហ្នឹងចរន្តនៃការរងគ្រោះការតែច្រើនអញ្ចឹងចរន្តនៃការតស៊ូហ្នឹងក៏កាន់តែខ្លាំងក្លាទៅដែរដូច្នេះទៅខ្ញុំថាកុំឲ្យយើងអស់សង្ឃឹមទៅនឹងអំពើប្រជាការហ្នឹងដែលយើងគិតថាកាន់តែខ្លាំងហ្នឹងព្រោះយើងតែគិតថាចរន្តនៃគេសកលកាន់តែខ្លាំងអាចរន្តនៃការបុកទៅវិញក៏កាន់តែខ្លាំងដែរដូច្នេះទៅយើងត្រូវតែបន្តសេចក្តីសង្ឃឹមក្នុងការតស៊ូដើម្បីយុទ្ធធម៌សង្គមដំណើរការវិជាតៃនិងការបោះឆ្នោតមួយដោយសេរីយុទ្ធធម៌នៅក្នុងប្រទេសកម្ពុជាជាមាតុភូមិរបស់យើងទាំងអស់គ្នាបាទបាទសូមអរគុណច្រើនលោកប៉ាងងុនទៀងនិងលោកតាក់មីហៀងបាទដែលបានចំណាយពេលជាមួយនឹងសារព័ត៌មាន The Cambodia Daily បាទសូមអរគុណច្រើនហើយសង្ឃឹមថាជួបលោកទាំងពីរនៅក្នុងប្រធានបទផ្សេងៗនៅពេលក្រោយទៀតបាទសូមជម្រាបលាបាទ